ហើយយើងជាបានព្រះបរិបទៅដល់បន្តិចទៅហើយទៅពេលអីច្រើនក៏យើងអាចធ្វើមីកថាបន្តិចទៅនឹងដើម្បីជាការបំពេញនៅចំណៃសិលផងបើយើងថៃសិលនេះគឺយើងត្រូវមានបំពេញនៅថៃសិលនោះចំណៃសិលយើងផងហើយយើងទាំងអស់គ្នាសុខរីមានសិលបានបានបានដល់ទៅសិលពងពោះដល់តាមសិល5ជាគោលជាគ្រឹះជាដើមនៃអំពើល្អដែលព្រះសម្មាសម្ពុទ្ធទ្រង់សរសើរទាំង5ខាងដើមនេះឯងជាឫសគល់ខាងដើមជាធម៌របស់មនុស្សតាមសមុសធម៌បើយើងបាច់គោលដើម5នេះហើយអស់ពីមនុស្សធម៌ហើយជារបងទៅជាសត្វធម្មតាវិញហើយព្រោះសត្វនឹងគឺតែចែកចំណែកសត្វណាដែលមានគុណធម៌សត្វនោះថាសត្វពោះពោះដូចជាមនុស្សជាដើមហើយបើមនុស្សយ៉ាងនេះទៀតអត់មានគុណធម៌នឹងធម៌ទាំង5ហើយទៅជាសត្វដូចគ្នាដែរព្រោះសត្វក៏សត្វអនុស្សរបងពុទ្ធអាបានគុណទៅឯងសត្វនេះអរស្លគុណពុទ្ធគុណដែរទេសត្វនេះទៅព្រោះហើយមនុស្សជាបុគ្គលមកថាអភិការស្គាល់គុណពុទ្ធគុណដែរគុណអំពើល្អគុណមានស្ថានហើយក៏មានជាសត្វធម្មតាព្រោះសត្វនេះដូចថាមនុស្សសត្វយកអស់តែព្រៀងទាំងថាក្នុងគុណធម៌ដែរព្រោះគាត់ថាធម្មសញ្ញាដឹងអំពើល្អអត់ត្រូវដឹងគុណរាយពុទ្ធធម្មតាបើសិនជាអត់ដឹងអត់ដឹងអីអស់ហើយវាចូលទៅជាផ្សេងទៅវិញទៅណាបងអូញាតិញោមនៅខាងក្រុមអ្នកក្រុមបងបានលឺហើយក៏អាចអញ្ជើញបណ្ដាបានមុនហើយក៏បានដូច្នេះគឺឲ្យញាតិញោមអ្នកចាត់ចែងម្ហូបអាហារឲ្យក៏អាចចាត់ចែងបណ្ដាបណ្ដាហើយក៏បើថាដល់ពេលសូត្រធម៌ក៏ប្រហែលលើមកបានអាចសូត្រខាងចិត្តគឺថាតាមខាងក្រុមក៏បានមានបញ្ហាអីទេព្រោះយើងធ្វើផងសូត្រផងជាការសមាធិផងល្អដូច្នេះព្រោះដើម្បីយកធ្វើជាអារម្មណ៍ផងអូអើបងបងពេញបងស្មានតែបានជាអោយបាត់ឈ្មោះឯទេធម្មតាបងជួបដាក់ចាស់ហើយបងអត់ទៅយ៉ាងនេះតែថ្ងៃបងមកបាត់ឈ្មោះឯទេធម្មតាបងជួបដាក់ហើយនិយាយថារំលឹកគុណនៃប្រសពដែលលោកធ្លាប់នាំជាមួយយើងធ្លាប់បានប្រស័យទាក់ទងជាមួយញាតិញោមរយៈពេលមកប្រហែលឆ្នាំដែរយើងលោកមកពី2012អើមកនិយាយថាបងទីដូចចាំពីគាត់ថាមួយហោទីគាត់ថាពីរហូតមកទាំងកដល់ពីគាត់ថាប្រមួយលោកមកមួយរៀង4ឆ្នាំដែរបានលោកវាលោកវានេះទៅអញ្ចឹងក៏ជាមានការប្រស័យការតកតងការរស់នៅជាមួយគ្នាជាលក្ខណៈគ្រួសារសង្ឃហើយនៅអាសបាសិកាអញ្ចឹងក៏មានការនឹករលឹកផងនឹករលឹកអញ្ចឹងយីកណ្ដាលរលឹកថ្ងៃនេះវាធ្វើគ្រប់រាប់2ឆ្នាំនៃការអនុជាធម៌របស់ប្រសពតាមរយៈពួកចឹងក៏រយៈពេល2ឆ្នាំនេះរឿងណាស់ព្រោះរឿងមានមែនតើព្រោះរឿងណាស់យើងវិលវិលវិល2ឆ្នាំអត់ហើយព្រោះមើលមិនមិនមិនដែរព្រោះចឹងមានមកហើយឡើង2ឆ្នាំទៅហើយព្រោះបើយើងគិតជាថ្ងៃទៅឡើងជាង400ឲ្យជាង700ថ្ងៃហើយចឹងដល់2ឆ្នាំនេះអ
ើយចាំ700ថ្ងៃហើយនិយាយរឿងបំផុតចូលចាប់វេលានេះគាត់ដូចជាញោមខ្មែរជាដើមគឺយើងទឹកមួយឆ្នាំទៅហើយទៅគាត់ចាប់វេលាខែ8ហើយគាត់ចាប់ខ្វៃខែ11អញ្ចឹងថាចិត្តរបស់របស់ពីខែទឹកមួយឆ្នាំហើយគាត់ចាប់វេលាមិនទាំងគាត់យើងទៅចាប់វេលាមិនទាំងអីចាំមានតម្រាប់ដែរបងមានតម្រាប់ផងដែរអត់មានទេអូតែមានតម្រាប់ឯតាទួយដើម្បីបានស្មារតីជីវិតរបស់លោកអត់មានទៀតប្រកបលោកសុខតាខាងជួយពីធំតូចចាំតំណែងយុទ្ធនាការណៃទៅតែអត់ដឹងបងបងវាអត់មាននៅសំដៅព្រមហើយតើអញ្ចឹងទៅដល់ពេលចាប់ផាត់ទៅគេទៅត្រូវគេប្រមូលអស់មិនដឹងជាបែបយ៉ាងវាយកអង្គទៅបាត់ទៅរត់ផាត់ទៅផាត់អស់ទៅក្រុមទីមកទៀតទៅចឹងព្រោះអត់ដែលឃើញមកទេបន្តប៉ុន100ថ្ងៃឃើញមកបានម្ដងព្រោះយ៉ាងហ្នឹងគឺមកពុកមួយឆ្នាំដូចជាមិនឃើញឬតែបានចូលបច្ច័យឥឡូវនេះគាត់ទីឆ្នាំថាឆ្ងាយហើយចឹងព្រោះបានទៅឆ្នាំឆ្ងាយហើយចឹងក៏វាអត់មានស្អីនឹងបានតាកតងគ្រាដោយសារមិនដឹងថាក្មួយនោះក៏ជាធ្វើចិត្តកុយឆ្ងាយឬក៏ជាការអ្នកស្គាល់គ្នាក្នុងស្រុកភូមិទៅម្ដងយើងមិនដឹងដែរទេព្រោះដោយសារស្រុកផ្សេងគ្នាអញ្ចឹងតើគេថាតាមគេថានេះគួយគួយហើយក៏ឃើញជួយមើលលោកខែលោកដែរទៅព្រោះគួយចៅមួយទៀតនោះមានវិទ្យាវិនឹងក៏តែងបំរើលោកឃើញស្និទ្ធស្នាលជាមួយលោកទៀតព្រោះគឺមានការធ្វើប្រហែលមួយទេតាមអាត្មាឃើញនោះបងប្អូនមិនសៅទេចឹងតែបើថាកូនហ្នឹងយើង VTV ហ្នឹងគឺឃើញថាឃើញថាជួយបងប្អូនយកមើលលោកឃើញថាជួយមែនទេហ្នឹងបងគឺថាជួយណាស់ស្ថានភាពរបស់បងមិនថាអត់មានចេះធ្វើប្រើមកទេយកតាមថាឃើញមិនថាមកវត្តថារបស់ពេទ្យមាន TV ហ្នឹងគឺថាមើលលោកតាទៅមើលដូចជាថាខ្ញុំជាស្រីមែនបើមិនតែមិនដឹងទៅម៉េចយើងប្រតិការបងប្អូនឲ្យបងប្អូនឲ្យបើជាមើលថែចាំឃើញថាកាលអូរីបលគាត់លើកទៅអូគាត់ពោលថាថាតែខាងកលសុគតផាត់ចូលក៏ផាត់អស់ទៅព្រោះអត់ដែលឃើញមានមកទេព្រោះបងចៅចៅនឹងអត់ឃើញមកទៅពលយេទេនៅតាមឋានកាលែវុន100ថ្ងៃគេធ្វើខាងវត្តពេល60ម៉ាន់ព្រោះយ៉ាងណាយើងធ្វើតាមនេះហើយពូហើយដល់ពេលវត្តគួរមួយឆ្នាំនោះគេធ្វើនៅស្រុកខ្មែរពូអញ្ចឹងតវាហុកវាស្លាប់អស់ទៅយើងនឹងដូចយ៉ាងហ្នឹងក៏អំអីគេទៅយើងគិតថាយើងធ្វើតាមធម្មតាតាមដំណើរធម្មតាពូយើងគិតគិតសំខាន់យើងធ្វើយ៉ាងណាឲ្យតែមានការមានលក្ខខ្វះរបស់យើងតែចូលសូនឈិនព្រោះយើងចាប់ទៅធ្វើនឹងមិនខ្វះខ្វះដើម្បីទីកសលព្រោះដើម្បីទីកសលពួកគេប្រសពជាខាងក្រោយហើយនឹងទីកសលជួយដល់ហើយញាតិទៅពីសមារបស់យើងផងទាំងអស់គ្នាព្រោះนี่นานสักเท่าไหร่แล้วจําได้คุณเอาคือไปต่อครับครับเดี๋ยวก็ว่าคนที่ยังงานคนที่ไปจํา
ពួកអរិយជនយើងឲ្យសូមតាមរបស់សាយមេត្តាយើងឲ្យឈប់យ៉ាងពេញទៅឲ្យសូមទីមីតាទៅបានទៅអត់មានបញ្ហាទីមីតាទី1នេះតាមបសុទ្ធតែប្រែទៅយើងសូមតែបលៃបលៃទៅប្រែតែបលៃប្រៃយើងទៅប្រែខាងចំចេះទៅយើងសូមបលៃទៅបានខ្ញុំមានចិត្តសូមតែអឺពលនឹងគេលោតប្រកាសមកលោកនៅស្រុកខ្មែរខាងវត្តស្ថាទៀងខាងខ្ញុំយកលោកចារកាលោកបងពេលសមុទ្រដល់ដាក់សេរីរបស់ពួកអ្នកផាសរបស់ដូចនៅទីនេះនេះផាសរបស់នៅផាសរបស់របស់គ្រាហើយខ្ញុំអត់ដល់ពេលឈ្មោះរបស់កាលកាដានេះមកហើយផានសពស្រីមកដល់ពេលលោកហ្នឹងទៅសេរួយគ្នាប៉ុន្តែលោកចឹងតែមកដល់អាខំទៅលោកប៉ែនមកប៉ែនសពឯងហើយផានសពដល់ពេលទៅឡាប៉ាត់ទៅទាំងអស់ពួកចឹងទៅរជាអញ្ចឹងតើលោកកាលអាត្មាទៅស្រុកខ្មែរហ្នឹងតើលោកថតជាមួយទៅដល់ពេលលោកធ្វើប្រកាសពេលនេះក៏លោកធ្វើសាលាស្ដីប្រធានបងប្អូនប្រធាននឹងបណ្ដោយ30ម៉ែត្រទៅទាំង17ម៉ែត្រគឺទួលសម្រាប់ប្រតិបត្តិធម៌នឹងលោកធ្វើតាំងពីខែចែកម្ល៉េះដល់ខែ5ម្ល៉េះក៏លោកធ្វើនឹងចាប់ដើមធ្វើតែលោកក៏នឹងឲ្យប្រកាសពីលាវយ៉ាងណាតាមព្រះកោការនេះតែថាការថាកូពីម្សៅមិញហើយយកទៅចូលសិនបងចាំមើលតែជាហើយខែក្រោយឬក៏ខែនេះដាច់ឬក៏ពេលកាលខែនេះចាំជួយកោសនាលោកអង្គការខ្លះនៅបានម្រាក់មរៀងពីរៀលជួយលោកណាបងគឺយើងតែជាយើងបានជាឲ្យថប់ដល់បានជួយរកចំណាយទេបងគាត់បានរកចំណាយគឺនៅវត្តស្រះយ៉ាងបងគឺនៅវត្តពូមបណ្ដាលហើយតាពោយត់នេះណាពោយត់តែយកមិនតែយកនោះយកបងតែតែលោកអីមកទៅដល់ហើយរូបថតហ្នឹងគឺស្មានដល់ថតដល់ស្រុកខ្មែរទៅថតជាមួយគ្នារវត្តទៅដល់លោកថារូបថតចូលហ្នឹងតាមពិតរបស់ខាងយ៉ាងបងសាមយ៉ាងគុំសាមយ៉ាងស្រុកអង្គរអរៃកាត់មានបាត់ឯកជននេះបងនៅហើយខាងចុងពុកបងថាយើងពោយត់នៅបាទជាការស្វែងយល់ដូចជាស្វែងយល់ឈ្មោះដូចឈ្មោះតាមសាច់ជាឈ្មោះយកស្រីមួយហ្នឹងឈ្មោះតាមផានសុចិនអូនអញ្ចឹងតើវាមានពីបងអារូបថតរូបមួយនោះជាខាងបន្ទាយមានចិត្តដែរបើខាងសាលាឆាន់នោះគឺថ្មរូបអាចគុនសិលថ្មនៅខាងអូឡាហុងរូបផ្សេងបងក៏ថ្មទីលបានឃោសនាតាមវាចូលឆ្នាំម្លេះបងបានបច្ច័យជួយលោកជួយទៅយ៉ាងណាបងគឺតែប្រូក្រាមមួយទៀតហ្នឹងគឺថ្មីទៅបានមកថ្មីថ្មីថ្ងៃបងអញ្ចឹងតើថាមិនចាត់បានឃោសនាទេគេថា copy ទុកសិនចាំដល់ពេលច្បាប់ថ្ងៃខែបាញ់ខែបាញ់ខែ8នេះឬក៏អាចខាងស្នាប់ខែស្រាប់ចាំជួយឃោសនាហើយនៅអធិមតាមដំណាំនឹងតយកប្រូក្រាមជាមួយឡងធាមកប្រហែលមួយខែហើយជាងហ្នឹងបាត់តែគេថាទេប្រូក្រាមនឹង
គេថាគេកាត់តាឃៀនហ្នឹងគេមិនសមានមកទេគេហ្នឹងគាត់បើគាត់ជួយព្រោះគាត់ជួយបន្លែជួយសេះស្អីលោកពេលបន្ទានវត្តពលយាហ្នឹងគាត់ជួយរហូតគេហ្នឹងព្រោះគាត់ថាបានជួយបច្ច័យតែគាត់ជិបនៅឆ្ងាយនៅវិស័យនេះព្រោះហាស្អីសាំងស្អីសាំងសាំងសាំងមិនសាំងគេមិនសាំងគេតែស្អីខ្ញុំឆ្ងាយមកចាំការគេសាំងដល់សាំងដល់នេះសាំងសាំងអាសាំងនេះណាមានបាយចំណងមានសាំងវិញសាំងរេងនេះសាំងទេមីនេះហ្នឹងហើយក្រុមសាំងចាក់ឡានអូកាត់តែជួយមកអត់យកយើងមកថាអត់ខួងថាអត់ជួយតែចូលឆ្នាំតែជួយរហូតណាជួយចៃរង50រង50ជួយចៃបងតែខ្លួនសំអាងមកទេខ្លួននៅឡៃឆ្ងាយពេកបងចាចំការហើយដល់ខែនេះចេះតែចំការតែគេថាតែបេះបន្លែមកបងដាក់ទុកសម្រាប់ព្រោះជាការប្រសពណាមានតាឡាមានកោងមានស្បៃតាមរកតាមបាននឹងហើយពេលសក់ស្រោចទឹកយកទឹកសក់ស្រោចទឹកយកម្ដង4 5ផ្លែមកយកមកបើប៉ុន្តែមិនបានថាតាមមកជើខ្លះបានឃើញលោកឆាប់លោកជើខ្លះទៅសក់នោះក៏មានទៅបណ្ដាកណ្ដោទីអស់ហ្នឹងព្រោះកណ្ដោវត្តកណ្ដោតាមថ្ងៃទៅពួកអត់អត់ទេគេកណ្ដោទីអស់ហ្នឹងអីប៉ុន្តែគេចាំប៉ុន្តែគេទៅគោមកដល់គោមកដល់វាបាត់20ផ្លែមកដល់មិនដឹងថារកគោនេះយកយ៉ាងពេកតែសុំថាឲ្យតើយើងបងទៅយកមកទៅថាថ្ងៃតឡាយយើងមកដល់ណាគោថាផ្លែទៅអត់តែយកពេកសុំយើងឲ្យតើទៅទីអស់ទៅយើងថាទៅទៅគេឲ្យគាត់សុំឲ្យយើងឲ្យគាត់ថាឲ្យចាំតែនៅដល់ទូកណ្ដាលខាងកំពតនឹងជិះនៅប្រទេសវៀតណាមនេះគឺមានវត្តមួយហ្នឹងគឺលម្អាគោលម្អាតោះអាសានវិញនេះជា10ឆ្នាំហើយណាបងគាត់ថាពីបានវិញមិនសូវឃើញឥឡូវនេះទៅដល់ដល់ទៅមកហើយមិនចេះចាប់សោះតើតាមលោកជាប្រក្រមតាមចិត្តគាត់ថាគាត់ធ្វើដល់ទៅទីពិតណាទេខ្ញុំមិនដឹងហ្នឹងមកពីការអនុញ្ញាតទៅទីពិតណាអញ្ចឹងតើគាត់យកមកគឺថា10ខែមុនយើងមកដល់អំពីទៅពិតណាថាទៅពីប្រក្រមទៀតណាអត់ថាជួយគូសាថាចាំមើលដល់ខ្ញុំវិញទៅចាំថាជួយតែមកឆ្ងាយសិនទៅតែមកខ្ញុំកាន់យកឆ្ងាយទៅវិញទៅចាតទៅចាំពេកទៅដល់នៅកណ្ដាលដល់ខ្ញុំកាន់ទៅចាំជួយគូសាទៅបន្តចាំបានបងតាមមកខ្លួនទៅជួយទៅបងដើម្បីឲ្យទៅលោកលោកប្រាប់ជួយបានស្មោះថាអត់ខ្លះជួយលោកនឹងគឺតែតែទៅជួយខាងបានហើយមកការបងហើយតែពីកូនដំណាំដាំដុះឲ្យខំទៅគឺចំបានសមតិទេគាត់យកឲ្យអាមកកូនរៀបកូនត្រាប់កូនស្អីទៅគាត់យកឲ្យអាមកឲ្យកូនកូនឲ្យស្អីទៅកូនរងងកូនស្អីទៅសក់ខ្លាចខ្លះបើអាមទៅគេរំកើតគេមកបងទៅខំនេះដូចជាមិនដូចជាវាទៅជាពេលទៅក្រៅក្រៅទៅគេទៅយ៉ាងជួយបានទៅប្រហែលទេខាងនេះដល់អាមរពោចចម្រើនទៅគឺសាឲ្យផលប្រហែលទេបងបងឡានដល់មកហើយបងសូមជម្រាបខ្ញុំអញ្ជើញអរគុណណាបងយើងដល់ពេលមកនមស្ការហើយអញ្ចឹងសូមជម្រាបខ្ញុំអញ្ជើញមកខាងក្រោមបើថាមកបានទេអាចតាមចិត្តព្រោះទៅដោយគោរពដើម្បីនមស្ការជាមួយគ្នានឹងជម្រាបខ្ញុំខាងលើបងអញ្ចឹងក៏សូមជម្រាបខ្ញុំតែមកលោកពុទ្ធរូបហើយទៅកាយវន្តនីទាំងអស់គ្នាបងកាយវន្តនីសូមធម្មតាអរយើងទីបងចូលបងបងចូលបងចូលទៅកាយមួយបងគូពីឆ្នាំបង
បាទសូមខ្ញុំតាំងចិត្តនៅតាមខ្សែមេត្តាចិត្តដល់ខ្ញុំទុយផងយើងពួកគឺយើងធ្វើប៉ុណ្ណឹងយើងកុំភ្លេចតិកសោតាមតែផងពួកសូមតាមរាល់សូមប្រែតាមរាល់ដើម្បីឲ្យបានហើយពួកសូមថ្វាយបង្គំព្រះសង្ឃប្រសារំបានក្រំលោរាជាគ្រូនៃលោកនិងទេវតាyeah, I'm loving the project.
ព្រះឆ្នាមីអាចារ្យប្រាំព្រះអង្គសូមយាមមកមិនចាក់ថ្លៃមកគុំដល់លាបានឡងទីខាងនេះណាប្រកាសគុសន្ធុដល់លាអនុប្រកាសសពអោសម្មាទោសំបរំពុទ្ធោព្រះមេត្តាយោពុទ្ធិសាស្ត្រឡាយព្រមទាំងព្រះធម៌ជាត្រូវបាវរប្រសើរថ្លៃបៃលែងពួនបានព្រះធម្មកណ្ដុំនៃអបចិនស្រីទីតៃរលំព្រមទាំងព្រះសំប្រសើរសិលត្រឹមជាបុត្រព្រះពុទ្ធបកតតមហាប្រសើរបំផុតខ្ញុំសូមលំអិនកាយវាចាចិត្តដោយតែចិត្តខ្ញុំលើខាត់ប្រណំលើត្រៃរតនាសូមខំចាក់បំសត្វត្រូវមាននិយាទុកសៅរោគាវិញ្ញាណទៅរងឯមេហេតិបតុបាឥសកលិហេពុទ្ធំធម្មំសង្ឃំអភិបុជញ្ញាមេមេតាបេតាទីនំគុណវន្តានៃចាំអៃហៃកតិកាលៈតានអតយឯកយសុខយខ្ញុំប្រករណាសូមមកជាចំពោះនៅប្រពន្ធប្រតោប្រសានជាម្ចាស់ដោយទ្រង់សក្ការៈទាំងឡាយទានអន្តរជាដើមនៃដើមបីសេចក្តីចម្រើនដើមបីជាប្រយោជន៍ដើមបីសេចក្តីសន្តានៈតមានគុណទាំងឡាយមានជាដើមបីតាជាដើមផងអរគុណប្រករណាបងអកជាអង្វែងទៅណមោតសព្ភកវេតោអានាតោសង្ឃាសង្ឃុញ្ញាសញ្ញមោតសព្ភកវេតោចំព
ពុទ្ធព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គយោសំនិសំណោវរពុទ្ធិមោលេមិយរំសសេណំមហាតេមវិជ័យយោសំពុទ្ធិមិយតេជេអនំតញ្ញានណោលកន្តមោតំបណមមានិពុទ្ធិមតំมาสัมพุทธังไอ้อาตรงกันจันดาลโนพระอานาปานสติกันมาตานเลรัตนัปพลังตามรถโกติปันนาปราสาปามจันดาลเมียเรียติเรียตรงเสนาตะกรานายตรงพระกันเอวสัมมาสัมพุทธเจียนเมียนปรายาโรคปีบัมพัดเมียนพระอมพระสาเจียนสัตว์โลกยำพระกรณาสงกราบไว้บังคุมพระสัมมาสัมพุทธังนุตายกุรุปเยจัปปุทธีอัตติตากะเยจัปปุทธีอนาคตาปัจจุบันนาจะเยปุทธีอะหังปุทธีมิสัพพะทิยะตัสสัมมาสัมพุทธังหลายอันเอนาได้มันตรายเกียพระพุทธเปลี่ยนพันลองตัวหลายใดตัสสัมมาสัมพุทธังหลายอันเอนาได้มันตรายเกียพระพุทธมังกาทานมกในพระสัมมาสัมพุทธังหลายองค์ไอ้นาเดปันตราเกียพระพุทธนองพระตรกาดีใจยำประกาศนาสงกราบถอยตรงคุณองค์พระสัมมาสัมพุทธังหลายนอกรอบกาลตั้งคู่เอเปเปสัมพุทธเถียอะระหังพระนัมเมียนพระเถียอมโนตรงปะเนียนตะอะระหังพระพระองค์ชายกัสสัตสัตโตปุคคิกะพรมตังวิสนาตะกายะปะโยคนังวัจัยปะโยคสัมมาสัมพุทโธพรหมปะเนียนตาสัมมาสัมพุทโธพระองค์ตรัสเนนเอวยะยะตะตะปวงต่อยพระภัยจัมปะพระองค์อัตเมียนครูอาจั
ៅព្រះអង្គឡើយទេជាចរណសម្បន្នត្រង់ព្រះនាមតាទេជាចរណសម្បន្នព្រះព្រះអង្គបរិពោដោយពេជ្រជាបីនិងពេជ្រជាប្រាំបីនិងចរណដល់ប្រាំសុភតោត្រង់ព្រះនាមថាសុភតោព្រះព្រះអង្គមានដំណើរអស់យាងទៅកាន់សង្ឃរាស្ថានគេអមតមហានិព្វានលោកប្រវិទូត្រង់ព្រះនាមថាលោកវិទូព្រះអង្គជ្រាបបានទៅត្រៃលោកអនន្តរោត្រង់ព្រះនាមថាអនន្តរោព្រះព្រះអង្គប្រសើរដោយសីលាទិគុណរោគបុគ្គលណាមួយស្មើមានព្រះសត្វតំណាសារតេត្រង់ព្រះនាមថាព្រះសត្វតំណាសារតេព្រះព្រះអង្គជាអ្នកគង់នៅបរាតែមានអបនិស័យព្រោះនឹងទូលមានបានសាកាភិរមនុសានន្ទ្រោប្របានជាសាស្តាចារ្យនៃទេវតានិងមន្តទាំងឡាយព្រោះទូលត្រង់ប្រទៀនតាមពន្ធប្របានដល់នៅចន្ទរាជយសាយញ្ញណតតេឲ្យប្រាដឹងផងបកកវិត្រង់រានៀនតាបកកវិប្រប្រអង្គមានដំណើរទៅកាន់ត្រៃផងចាចោលឲ្យគេថាប្រអង្គអន្តរកាអាកេនេសរមន្តអញ្ញំវត្តតតេជាទីពឹងអរលំនៃខ្ញុំប្រកាសថាមិនមានដោយគាត់តោមេសរណំបរំមានតែប្រពន្ធជាម្ចាស់ជាទីពឹងអរលំដល់ប្រសើរបស់ញ៉ាំប្រការណាអេតេនសាយចវាជាណហានតមេជាយាមានកលាំងសូមសេរីសួស្តីជាយាមានកលជោមានតរញ្ញាណប្រការណាដោយកិរិយាគុណលោពិយាសាយចានេអរព្រះអង្គជាអវន្តេអង្គបាទបានសំរវតមន្តខ្ញុំប្រកាសរណាសូមថ្វាយបង្គំនៅលំទូលីប្របាទនៃប្រសੰណាសំពន្ធប្រសើរពន្ធដោយអវិលវតោដំគឺបូន
ម្ចាស់ពុទ្ធោកម្មតុតំមមំសំប្រពុទ្ធាម្ចាស់អត់នៅតនោត្រលកំប្រកាន់រងអាថំពិការិយប្រខោចិនិយនៃមកំបវេសាយអុយជោចមតុតំអញ្ញសន្តិតាបោបញ្ញតោនៃជានិតោតំប្រណមាមេធម្មំរសតិធម្មអនាជាតោប្រផដោយអង្គ8ប្រកាសជាកន្លងដំណើរនៃព្រះអរិយបុគ្គលជាម្ចាស់ជាប្រោតរងក្នុងកិរិយាញាណចន្ទឯប្រាថ្នាទៅព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបានប្រកបនៃជាតស្វើឲ្យក្រចារំដំបំនៅព្រឹងតព្រឹងកិលេសជាតដោតអំជាគុណញ្ញសាទឲ្យចេញចាសង្សារទុំយ៉ាងប្រការណាសូមប្រាប់ថ្វាយព្រមគុំនៅព្រះសាទធម្មនោះឲ្យគូរយេចធម្មាអតីតចៃយេចធម្មាអនាគតបច្ចុប្បន្នាចៃយេធម្មាអហង្វន្តិមិសាបតិរដ្ឋោទាំងឡាយឯណាតែជាតរបស់ប្រសੰមាសੰពុណ្ណេរិជាន្តំឡងទៅហើយត្រីប្រតោទាំងឡាយឯណាតែជាតរបស់ប្រសੰមាសੰពុណ្ណេមានមកក្នុងកាលខាងមុខឯប្រធោកម្លាយឯណាតែជាធរបស់ប្រសੰមាសੰពុទ្ធំប្រកាសសត្វខានតំក្នុងកាលសត្វថ្ងៃនេះក្រៃខ្ញុំប្រការណាសូមក្រាបថ្វាយបង្គំដល់ព្រះធម៌ទាំងឡាយនៅគ្រប់កាលទាំងពួងស្វាខាតោព្រះកម្មតាតំមោសៈបរិយាន្តិធោតិប្រកាយបៃតោជាធោតិប្រដំមានប្រតិយក្រំត្រាសំដែងហើយដោយល្អស្វាមលោរណបៃលោកបន្តរធោមាន9ប្រកាយទេមាបុណ្យផលបុណ្យនិព្វានបុណ្យសន្តិតេកោជាតនទេប្រារិយបុគ្គលចំគួនតាំងពេលហើយបានដល់បាច់ចាំឯកណ្ណញាណគឺថានឹងតាមដឹងដ
ឲ្យស្ដាប់ដោយជឿបុគ្គលតតេនុរោក៏ទេនិឃើញបានដោយគួរតែអាចារ្យលេខោជាតឲ្យនៅផលមិនរងចាំកាលទេថាតើបើប្រារិយណាកើតឡើងហើយប្រារិយផលក៏កើតក្នុងលោកាមានមិនបានយើយោឡើយទេទេបាសិតោជាតគួរដល់អេបាសវិធីគឺថាផលព្រះអរិយបុគ្គលដែលបានសម្រេចណាផលហើយក៏គួរនឹងហៅបុគ្គលដល់ទីឲ្យចូលមកមើលបានអាយិកោជាត្រកិលព្រះអរិយមកបើបំបីមហានចូលមកតក្នុងខ្លួនដោយអំណាចនៃភាវនាបាយកាតំមេតិតាពោហិយយុហេជាធម្មកិលណាកាយចំឡាយមានអុខេតៃយោបកាជាអន្តរបីទាំងអបីហើយច្បាស់ក្នុងចានហើយគ្រួងណាទេវេសរណានអញ្ញានវត្តតោតេជាទីព្រឹងទេរលានអីខ្ញុំប្រកាសណាមិនមានឡើយតំបងមេសរណានវរានមានតែប្រកលជាម្ចាស់ជាទីព្រឹងទេរលានដល់ប្រសើររបស់ខ្ញុំប្រកាសរណាអេតេណាសាចវេជិណាអំតមេជាយមណាកលាសូមសេរីសុស្រីជាយមញ្ញពលចោមានដល់ខ្ញុំប្រកាសរណាដោយកិរិយាពលដល់ព្រះសាចនេអុតតមញ្ញជាណវន្តិអំពីចតុវេទានវរំធម្មរតកលណាសូមថ្វាយបង្គំញាណព្រះធម៌ដល់ប្រសើរមានពីរប្រការគឺប្របរិយាទេតោនិងប្រណុបលោកន្តរធម៌ហើយអវេយវៈដល់តាំងគឺត្បងតំមេយោអនិតោទុសោទុអេណាដែលខ្ញុំប្រកាសណាព្រោះឲ្យព្រឹងព្រឹងហើយក្នុងព្រះធម៌ជាម្ចាស់ធម្មោកម្មតុតាំងមកបានសូមព្រះធម៌ជាម្ចាស់អនុទោសនោដល់ខ្ញុំប្រកាសណាសំគូវិសុទ្ធោវរតង្គណាយយាសន្តន្តិយោសាបមលាបរិណោគុណេឥតេកេហេសម្មាទិបាតោអមាសវតង្គបណមាមិសង្ឃរៈ
ៃទៀតកេណៃយោបលដល់ប្រាសាទមានឥន្ទ្រីរងហើយមានមន្ទិលគឺរាគាតិកេណៃតំពួនបំសាបងហើយជាប្រសំដល់ហើយហើយកិរិយាសម្រាយដោយគន់តាមឡាយដល់ឆានប្រសំមានអសរៈធម៌មានគឺថាជាប្រកៃណាសោខ្ញុំប្រកាសណាសោមប្រាថ្វាយមកគុណនៅព្រះអរិយសម្ពុទ្ធគុណឯកសੰធិអតីតកាយឯកសੰធិអនាគតបច្ចុប្បន្នកាយឯកសੰធិអហង្វន្តិមិសប្បតិយប្រសੰតិវាយឯណាដែលជាប្រសੰបានសម្រេចអនុផលកណ្ដាលទៅហើយព្រៃប្រសੰតិឡាយឯណាដែលជាប្រសੰនឹងបានសម្រេចបាននឹងផលក្នុងកាលខាងមុខព្រៃប្រសੰតិឡាយឯណាដែលជាប្រសੰបានសម្រេចបាននឹងអោក្នុងកាលជាបច្ចុប្បន្ននេះក្រៃខ្ញុំប្រកាសថាសូមប្រាថ្វាយក្នុងគុំនៃព្រះសង្ឃទាំងឡាយនោះប្រកាសទាំងគួរសុបតិបំហោកកិលតោសារកសੰធោប្រសੰជាសារណនៃប្រដាមានប្រពៀនលោកប្រតិបត្តិដោយត្រៃប្រព្រៃជាបតិបត្តិតាមកំឡងប្រណិតផលបន្តរតោអុជុបតិបន្នោកកិលតោសារប្រសੰជាសារវៈនៃប្រតមានប្រតិយលោកប្រតិបត្តិដោយត្រង់គឺប្រតិបត្តិជាមាយជាមបត្តិបត្តិយាយបត្តិបង្ហោរកម្មតោសារវៈកសੰធោប្រសੰជាសារវៈនៃប្រតមានប្រតិយលោកប្រតិបត្តិតាមបៃត្រានិងនៅប្រញេពៀនជាតាមសេមបច្ចាទៅទាំងពួងសាមីជាបតិបន្ធោព្យជាយកោសារវៈកសੰធោប្រសੰជាសាវៈនៃប្រតមានប្រពៀនលោកប្រតិបត្តិដល់សំគួរដល់សាមីជាកម្មគឺប្រតិបត្តិគួរដល់សិលសមាធិបញ្ញាយតិទាំងកតាលិពុរិសយុគិយនិកសំអនាថារតជាទូនៃបុរាទាំងឡាយមានព្រួនទូគឺប្រសੰតែបានសម្រេចនៅសតាបតិបត្តិនិងសតាបតិផលជាទូ
ពុយសក្កតិយគិរមេមានំសក្កតិយគិរមេបោជាគុពុយអនាគិរមេមានំអនាគិរមេបោជាគុពុយអរហតមានំអរហតបោជាគុពុយអតពរិសប្បោកាលាមរព្រៀងជាបរមបលមាន8ឬប្រសងដែលបានសម្រេចនៅសោតាបតិមាមួយសតាបតិផលមួយសក្កតិយគិរមេនាមួយសក្កតិយគិរមេផលមួយអនាគិរមេនាមួយអនាគិរមេផលមួយអរហន្តមាមួយអរហន្តផលមួយឯសព្ទជនតោសាវនសំភូប្រសន្ធានណោជាសំសាវនៃប្រតំមានប្រពៀងអរុណៃយោលោកុតតួលណោចតុបច្ច័យតែបកលអតិចំពោះណមានសលហើយធម្មអំពីចំណាយបានអន់ចូលមកអោយជាអរុណៃយោលោកុតតួលណោអាក្លន្តុកតិយគឺទានដែលបកលតាក់តែងដើម្បីជាធម្មតែមកអំពីទៅសែនសែនហើយបំអន់ចូលមកពោជាទាំងកេណៃយោលោកគួរទទួលនៅទានដែលបកលជឿនៅកាន់នឹងផលនៃកម្មហើយពោជាអញ្ចលិកាលណៃយោលោកគួរដល់អញ្ចលិកាន់តែសត្វនៅក្រំបៃធ្វើអនន្តរង្គបញ្ញាតាំងលោកាសាលោកជាបញ្ញាទេគឺជាទីដល់ឡើងនៃពួយគឺបុណ្យនៃសត្វលោករកខែដតៃក្រៃលែងជាមានមកទេមេសរណំអញ្ញំវត្តតតេជាទេបំទេរលំនៃញំប្រការណាមិនមានឡើយសង្ឃោមេសរណំវរំមានតែប្រសន្នជាវិការជាទេបំទេរលំដល់ប្រសើររបស់ញំប្រការណាឯទេនសាយកវេទិណានតមេជាមន្តកំសំសេរីសុស្ដីជាមន្តលជោមានដល់ខ្ញុំប្រការណាដោយវិរិយាពូនទៅព្រះសាយចានេហូតតមន្តិណវន្តិអញ្ចឹងអញ្ចឹងទុំិភូតតាមញ្ញំប្រការណាសំ
ំថ្វាយបង្គំនៅព្រះសង្ឃដល់ព្រះសាមានពីប្រកាសគឺសម្បត្តិសំនឹងអរិយសង្ឃដោយអវេអវតោតានគឺត្បូងសង្កេយោកលិតោទោសោសោអនាតេខ្ញុំប្រកាសណាធ្វើឲ្យខ្ញុំផ្លាស់ហើយក្នុងព្រះសង្ឃជាម្ចាស់សំភូរាមតោតានមមាន់សូមប្រសំជាម្ចាស់អរណោតោណោដល់ខ្ញុំព្រះករុណាវំទិអិចេតយានសាក្យានសាកតានេសកតតេតានសារៃរិកតិយតមហាពុទ្ធេពុទ្ធរូបំសកលំសតិយនំសូមថ្វាយបង្គំទូព្រះបរមមជ្ឈិមនៃប្រំទាំងប្រសារៃរិកតិយនៃព្រះពុទ្ធនំមហាពុទ្ធេព្រឹងនៃបុណិកដល់លំអត់លំអោចិត្តបរិសុទ្ធនៅក្នុងបំអញ្ជើញនឹងព្រះពុទ្ធរូបដំណាងអង្គព្រះមូលនេះដែលតាំងនៅត្រង់ទីឋាននេះនៅក្នុងការអរដោយតែចិត្តនៃគុណព្រះមានបានប្រសើរពោដែលតែងតែរំលោរំដោះទុក្ខអីអន្តរាយសូមឲ្យខ្ញុំបានសូមព្រះយាទោសផងទាំងឡាយសាត្រូវទុច្ចរិតឆាយសូមឲ្យក្រៃមកជាមិត្តសូមតាំងព្រះរិយាមេត្រីបៃវេសិតសូមបានកិច្ចតបិទ្ធសំទៅចិត្តអាត្មាខ្ញុំប្រកាសរងាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ28ព្រះអង្គផង12,500ផង500,000ព្រះអង្គផងដោយក្នុងរបស់ខ្ញុំប្រកាសរងាខ្ញុំប្រកាសរងាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្មាសម្ពុទ្ធទាំងឡាយ55ព្រះអង្គផង24,000ព្រះអង្គផង1,000,000ព្រះអង្គផងយោយធំរបស់ខ្ញុំប្រកាសរណាខ្ញុំប្រកាសរណាសូមប្រាប់ថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ100,000ព្រះអង្គផង18,000ព្រះអង្គផង2,000,000ព្រះអង្គផងដោយធំរបស់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមក្រើនបង្គំនៅព្រះធម៌ផងនៅព្រះសង្ឃផងរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយនៅដោយគោរពដោយអនុភាពនៃកិរិយាអាសកតាថ្វាយបង្គំសូមឲ្យកំចាត់បំនៅឧបទ្រពទាំង
ลายจะพวงกันใส่ใจอันตรายทั้งหลายเชียอันเนกจะโจรอันวิญญาเต้าต้องไปเมียนแสสลายอยู่กับพระเจ้าใดเอกไปหาพระไม่ยังกาลังกาลังตาอติตังกาลังนิเกตังกะตาโลกะหิตายะเดียทานะโมมหาการุณิกาสัตตาสาพระพุทธเจติปัญจะพุทธังสัจตาพระอังกัปปะนะสังอากายุราปล่อยต้องการปางรักเมียหุกันกูอันตราเจสัพยุตราเจตรูลปนทางเบิกันเจชังรอสัตนิกอตรพุนบานตอบยานลงบาปรังเราประยอยตะสมสามยมสมองเสรสาจะปรักนาบังปนฟันปราปุณกนาสังโมเจติคุสักกาลอาสัมพุทธังพุทธะติเสวิตังยังปะวิยะพระดังใจจติจิรังโลตานะโมอาเวทิยะติเกลังสัจจะลังวัฏฐังเสนาธรรมมหาราสัตตาสังสัตตัยกัสสะปังโปรจำนำกัมเชียตุลอยมือวันอันตุลนับพอโตยหนึ่งพร้อมพร้อมแห่ตายหนึ่งดังเธอจึงจะลาสะสมคนพระปุณฑไกแสสันจะเพียงสมนามาสการดาวทว่าพระปีเป็นมิแสสันเราไอ้นาการบังเราไม่เชี่ยคือบันไตเกลายหายคุณเอเยาสัยละสมาธิปัญญาวิมุตติเยนนั้นปัจโพธิให้ยุดเท้าเขตัญจะเดียนั้นกุศลเทกาในกรรมยะสังขังสิรสานาเมียมิพระสังอังสาวะเป็นสำเร็จสักเทียตรงตอบโดยคุณเสริมตรงหนึ่งสมาธิปัญญาหนึ่งวิมุตติเพียงเกลัยเพียงต้องอาตมาเจียปัญญาเทตาจนตรกาเจียโกศลยำสมอมเสรสัยนำกะไรยะเบากะเจียปัญญาตัวสุปัลเจียมันกว่าบาสองสันเทเจวะมายกันตะนามะสะนายยังนามะสะมานอรัตตนะจะยังยังปุญญาวิสันตังวิปลังอลัตตังตัสสานุปยเวนะตันตรายยกยมสมนามัสการุคัตถาอันเสรสัยวังผมปุตังไปปุณโลกไตรโลกกาสมบัติข้าพเจ้าลอยบันต่อยังยมนาปิงปุสมาเทียเรียโดยจุลสาทุเรียสมัยต้องการ
បងអបិមង្គលតាំងឡើយឲ្យជាចិនចាឆាយត្រៃអន្តរាយសុភ័យមានដោយកំឡុងអនុភាពបញ្ញាលាភាប្រធានកំបញ្ញាស័យមានសម្បត្តិសានពំមានមកដោយគុណនមស្ការត្រៃរតនាប្រសើរពោសមអានិសង្នោដាក់ដល់ថាវណ្ណីលិពុទ្ធំបេតបារតនំទេលោកកេតំទេបមេកញ្ញាថាញោលោកាសេថោសកលំកិលេសំចេត្រានពោទេសិចនំអនន្តំប្រសម្មាសង្ឃោតនាប្រអង្គប្រសើរក្នុងលោកត្រង់កាត់បំនៅកិលេសទាំងអស់បានហើយញាណចិត្តជាអំណរឲ្យត្រាស់ដឹងហើយខ្ញុំសូមក្រាបថ្វាយបង្គំនៅប្រសម្មាសង្ឃោតលោកព្រះអង្គស្វាគមន៍អំពីច្រើននៃផងហើយព្រះអង្គជាទ្រង់ជ័យនៃត្រៃលោកមានតែព្រះអង្គមួយជាទីពឹងនៃសពសាក្នុងត្រៃផងយ៉ាងណាំមាទាយណាទីយាបុរិណេយតៃរេយ៉ាងសាយញពន្ធតិរិកេសមនិយចន្ទអាភិយន្តតយោនកពុរេមុនិណោយចបាទិនតំបាទចលំចនមហាសិរសានាមៀមិមព្រះបាទឯណាដែលប្រសានពុត្រំប្រដៅស្ថានទុកលើកនោសាយទៀតទេនៃសិញឆ្វាណំណតិរសានព្រះបាទឯណាដែលប្រសានពុត្រនមរិយសក្តានតកលើកនំសៃចពន្ធិលើកនំសមន្ណកោស្នាមប្របាទឯណាដែលប្រសੰពុនក្រុងប្រដិសក្តានតកនំយោនកបុរីខ្ញុំសូមក្រាបថ្វាយបង្គំដៃក្រុងចំពោះត្រូវប្របាទនិងស្នាមប្របាទឯណោនៃព្រះសក្តានយមមុនីសុវណ្ណាមៀលិកេសុវណ្ណបតបតេសុវណ្ណាកោទេយោនកបុរេនំមតិយនតិយាបុញ្ញបាទវរង្ខានណាអហង្វន្តិយមិទូរតោខ្ញុំសូមនមស្ការអំពីចំណាយនៅស្ថានដែលមានព្រះបាទអវសានប្រាំកន្លែងគឺស្ថានលើភ្នំសុវណ្ណាមៀលិកមួយលើភ្នំសុវណ្ណាបរតនមួយលើភ្នំសុវណ្ណាកោតមួយក្នុងយោនកបរៃមួយក្រែស្ទឹងនំអាទិយមួយបាទធម្មងលំពិនិវត្តយានំទុតិយំពុទ្ធរតនបលំកំអតិយំធម្មចារកំចតុត្ថំបរិនិព្វានំចកុសលារាយំចតុត្ថ
ตังสังเวชเมยทานังอาหังวันเตียมิตุระเตายมพระองค์ทรงบังอองกายเมียกาจันนมาสกาควายบังตรงจังปวงสังเวชเมยทานจังปวงดำบานดำบานทีมวยแต่ตรงประสูตรดำบานทีปีแต่ตรงกลางดังดำบานทีไฟแต่ตรงสังไดกระทงไม่จานดำบานทีกวนแต่ตรงลุ่มลุ่มทางโจทย์กันประเวณในเรียนน้องนกโกโกเซนาราต้อยใส่ใครตัวรบอังพีจังงานยุนโนรุจุนแม่นาทอปัญญาพระไทยชื่อโอสาสังเทียนสัลสดรมนั้นพระกอดไรเกียรตาพระไปบ้านในตำนานชวนพุทธเจ้าทำโสสับสังไทยกัดมันก็เจียนีรันสอยรวยจันนอกบ้านรงตังโลกาสันอดปัตตมอันใดยันเมียนต่อกาเซ็งเซ็งก้อนหนึ่งต่อต่อเซ็งสร้างเกิดเปลี่ยนสุขังก้อนแต่ต่อแต่ควรก้อนต่อเพื่อใจแม่ควรดีเอาตัวสับแต่งสงันแกแรงสงันกลเกลือใส่ใจจำรานเอาลองรอบยันโจเบียนต่อย่อมรักขันตุสาปเทวตาเทวตาจำควรจำหลายโจรสานเอาย่อมสาปปุตติและนกเพียวเวนาต่อยอานนกเพียวในพระพุทธรักพระอังสาปกสัมเมียนกเพียวเวนาต่อยอานนกเพียวในพระพุทธรวมสาปะสังเทียนโอเพียวเวนาตอยอานโอเพียวในประสงค์ตะพวนสอเตเอาตุนในรันตะรังสมเสรัยสัวสเตยจูลเมียนตอดยังอ้อยบานจบเป็นกลมใบเมียนจำลาลายสดยืดอังกะลังโมสดยืดโบนไอเจ็บโบนไอเจ้าก็ระวังจันให้ตามเหมือนกันระวังรวยโบนมาจันก็สมาเตรียมแสนกระปุกจะไม่ยิ้มเราหรือมองเราโมหะยังจะไปยิ้มปรบไปตามผมไม่ได้ติดสามีไปห้าติดแล้วยังเพลตามธรรมดาผมยิ้มเราโคบพี่ชนะเกมสอบผ่านก็ยังตัวตามลมลมธรรมดาผมส่งมาสิบเซนโอกาสัมมายังก่อนเดชทรงเวทรงรักกันนาทายะเตสาธาเนนัสหะปัญจักสิลานิยจามะรูปยังเป็นมายังก่อนเดชเวทรงรักกันนาทายะเอสารันเลนัสหะปัญจสิลานิยจังนะตัยังเปมายังปันเตวิสุงวิสุงราคันนาทายะเอส
ารังเณนะสหะปัญจสีลานิยจามิอนุปหังกตวาสีลังตีทัณโณวันเตเนี่ยโมตัสสะตุเวตโตระหะโตสุมาสัมพุทธัสสะเนี่ยโมตัสสะตุเวตโตระหะโตสุมาสัมพุทธัสสะเนี่ยโมตัสสะยะยะเวตโตอะระหะโตสุมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสะระณังกัจฉามิพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิสังฆังสรณังกัจฉามิเตยัมเปพุทธังสรณังกัจฉามิตุเตยังเปพุทธังสรณังกัจฉามิเตยัมเปธัมมังสรณังกัจฉามิตุเตยังเปธัมมังสรณังกัจฉามิเตยัมเปสังฆังสรณังกัจฉามิตุเตยังเปสังฆังสรณังกัจฉามิเตยัมเปพุทธังสรณังกัจฉามิตติยังเปพุทธังสรณังกัจฉามิตติยังเปธัมมังสรณังกัจฉามิตติยังเปธัมมังสรณังกัจฉามิตติยังเปสังฆังสรณังกัจฉามิอัตยังเปสังฆังสรณังกัจฉามิสรณยะหะนังเปรปนังนามาปันเตวานาติปาตาวิรณะนิสิกขาปัจจังสัมมาทิฏฐิมิวานาติปาตาเวรมณีสักขาปัจจังสัมมาทิฏฐิมิอัตติยะทีนีเวรณะนิสิกขาปัจจังสัมมาทิฏฐิมิอัตติยะทีนีเวรมณีสักขาปัจจังสัมมาทิฏฐิมิอาจารเวรณะนิสิกขาปัจจังสัมมาทิฏฐิมิธัมเมสัมมาทิฏฐาจารเวรณะนิสิกขาปัจจังสัมมาทิฏฐิมิภุตตาเวทีเวรณะนิสิกขาปัจจังสัมมาทิฏฐิมิโอสาเวียเตียเว
វេរមណីសកាវតាសម្មាទិយាមិរាមេរជ្ជមជ្ឈបមាតខាណាវេរមណីសិក្ខាបទាំងសម្មាទិយាមិសរណមេរយមជ្ឈបមាតតានាវេរមណីសក្ខាបទាំងសម្មាទិយាមិមណិបញ្ចសិក្ខាបទាលិសាទុកំកវាអបមាទេញាណិចកលំសមរៈកេតព្យំអាមេនរន្តេសិរេញៈសុខតលយន្តេសិលេញៈគោកៈសំវតិយសិលេញៈសោតលយន្តេតស្មាសិលំវិសោតិយាយសោតសោតខណ្ឌសោតសោតណៈសិលចាប់ទៅពីមួយសម្បាណាលោករោគមានត្រូវចាំស្ទឹកវិរចាំសំឡប់សន្តិខ្លួនឯងឬប្រើគេទីពីអតិន្យត្រង់ហំថាគំញាត្រេរំពេលួយត្រោតគេដោយនៅកាយឬវាចាទីបីសកម្មេគំញាទេក៏ប្រាថ្នាសេពនៅកាន់តាំងមហាធម្មយត្រាពិបោពេទីបួនសិលមូសាត្រង់ហំថាគំញាទេក៏ខំបញ្ឆោតគេឲ្យខូចខាតត្រង់សម្បានទី5សិលសោត្រង់ទេសនាអំបញ្ញត្តិមិនឲ្យពុតអោយសត្វមកមេរ័យនិងសោរាហេតុនេះលោកតាំងឡាយសពយាយប្រសាសនានេះឲ្យប្រសាសនាត្រង់ត្រាថាជាគុណសោរោសម្រូបលោកណាបានរសានឹងបានផលដល់សាទឹមដល់រួចចាទុំផងទាំងឡាយនេះហើយគឺសិល5ត្រូវចាំសពសេចក្តីស្នាដៃលោកកាំងវៃលោកកាំងវៃយើងរាល់គ្នាចាំពីពេលនេះទៅយើងរនៅលែងកំព្រាបានសិលជាមៀគានំកាន់តាមសុខថាគោយើងបញ្ចប់ប្រសិនពួកតរនេះយើងធ្វើកិច្ចខាងបន់ខួបទី5អញ្ចឹងក៏យើងបានតាមវិធីឲ្យថប់ដងទេអញ្ចឹងព្រោះក៏ថាឲ្យចែករំលែកព្រឹកបន្តិចឬក៏ធ្វើមីកថាបន្តិចព្រោះឯហើយនឹងរំលឹកតបិថារំលឹកនៅបុណ្យគូនេះព្រោះចឹងក៏សូមតារដ្ឋនីត្រូវតែប្រតិទៅព្រោះតែប្រតិទៅទីហើយព្រោះវិបត្តិរិបត្តិប្រតិយាយាសកប្រសន្តិសគីសពទុក្ខវិទ្យាសាយៈបរតំព្រូធម្មង្គលាវិបត្តិប្រតិយាយាសកប្រសន្តិសគីសពព្រះយវិញ្ញាសាយបរតំព្រូធម្មង្គលំវិបតិបរិព្រាយសត្វស្ថានទេសទីសត្វរុក្ខវិញ្ញាសាយបរតំព្រូធម្មង្គលំ
មោតសម្ពុវៈតោអរហតោសម្មាសម្ពុទ្ធិអសញ្ញមោតោសព្វកិវៈតោអរហតោសម្មាสัมพุทธัสสัญญโมตัสสะเพเกวะตาอะระหะตัสัมมาสัมพุทธัสสะปุริยังสารังอันติเอชาเมความยังสารังอันติเอชาเมสังขังเมตุเตยังเปปวนยังสารังอันติเอชาเมตุเตยังเปความยังสารังอันติเอชาเมตุเตยังสารนัยเตชะเมตตะยังเปปวนยังสารนัยเตชะเมตตะยังเปความนังสารนัยเตชะเมตตะยังเปสังขังสารนัยเตชะเมสัมปุทเธอัตถะเวสัญจะเตยะเตสัญจะสหัสเตปัญจะสตสหัสสานินัมมิยะเมสะรสาหังสังสัมพุทเธปัญจปัญญาสัญจะจตวิสัจเกตยสัสตสหัสานินัมมิยะเมสะรสาหังสัมพุทเธเนปุญตรสเตอัตถะจันตาเลสสหัสสังเวเวสตสัตสหัสานินัมมิยะเมสะรสาหังเตสังธัมมัญจะสังขัญจะอาติเรนะนัมมิยะมิหังนัมมะจารานุปิยเวนะหังสังสัพเพอสันเตเวอเนกาอันตรายาเทเวนะสันตวาเสสัตตาเปียงสหายสมะเพนันเมตสาวะทานตังกริเมฆะตังอุทิตะโกรสเสนะเพียรังเปียติทวันนาเวทิมิยาชิตาภาเนนโตตันเตชะสาเพียวยะโตเตชิยมยังจันติยานิมิยาริยเตเรกัมมะปิยังจิตตสังมารัตตังโครัมปนาเราจะทำอังคมาทานทะยังคังขันไตสัตตังตวิทิมิยาชิตาภาโมเนนโตตันเตชะสาเพียวยะโตเตยับยังจันติยานินาลาจะรังกัจจาวะรังอะเตมันตะพุทธังเตียวยังกัจจังกัมมะสันไนระสติยรตันตังเตตังโพเสกวิทิมิยะจิตตวาเมนโตตันเตยสาเพียวะโตเตจิยังยังจะเลียลิอังคันตะคันกัมมะเตหังอะสติยรตันตังเตียวันเตยาจะนัปปะทังโกลิมิยะละวันนังคัตถิภิสังคตมโนจิตตวาโมนันโตตันเตยสาเพียวะโตเตจิยังยังจะเลียลิการทวานะคันตะโมเตรังอิวิจยังเป็นไทยเยี่ยฉันจายะชนทั้งเวชนังเจนกายะมังเอสังเป็นสองนภิทินเมียจิตตาภาโมนันโตตันเตจะสาเพียะโตเตจะยำยังจะเดียนิกันตังวิหายะมันเตสายชะกะวาเตเกตังเบียเตียริโรปะตัมมะนังอะเตอันตะพุตังปัญญาปะเตปะชะลิตาจิตตภาโมนันโตตันเตจ
ยสาภิวัตตเตชิยะภังกะลิยะเนนันโตปะหังตะปุจเจตังทังนะหัตถังปัตเตนะเทระพุจเจเตนะเตมิยะปะยังตาอันทุปะเทสะวิทินติยะจิตตวามะนันโตตันเตชะสาภะวะโตเตชะยะนะกะลิยะเนตันติยะอะตันทะพุจเจเตนะสะตังตะหัตถังปรัมมะวิสันติจุตเตมะเตยะยะปะติยะนังยะนะยะเตนะวิเตียะอะวามุนันโตตันเตชะสาภะวะตะเตชะยัมยังกะลิยะเนเอตาเปปวนทะชะยัมยังกะละอันตะเทียทาโยปิยะชะนะติณะตินเตสะเตมะตันติอะทานะเตยังวิวิเทียะนิจปันตะวิยะเมมอคังสังขังอะติกัมเมยะนะโรสะปัญโยสะเปปุติยะเปลังปัตตาปัจเจกานังจะยังอะยังอรหันตานังจะเตเจนะระคังควันเทียเมสังเปสาเจียันตาปุติยะโมเลสะยานังนันเทวันเทนะเอวังตวังเวจยะสัจจยัมยังกะเลอะปะราจิตตะภาลังเกสัยเสปะทะวิปาคะเรอะปิเสเกสัมปะพุนปัตตาปมาจตสนังขัดตังสมยังเจยังสปะเทียตังสอันเทตังสขันอาสมาตาจะสยัดตังพระมัชฌายสปะเทียเทนังกายกรรมังเวียจากรรมังปะเทียเทนังปะเทียเทนังมโนกรรมังปะเทเทปะเทียเทนังปะเทียเทนังมีการตวานัลละพันตังเทปัตยังเทเอเราประสงค์การงานนี้ให้สมัยยังเคยทำงานบ้างไหมครับจำเลือกการมาท่านคุณเชงคุณฟังคุณเนี่ยเนาะเรียกว่าดำดิ้นปีอยู่ที่ดิบขณะเจ้าในสโลมสมบูรณ์ในอยู่เฮียวหรือเปล่าเนี่ยเชงคุณฟังแต่ควันเตียอยู่ที่ดิบตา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 กระดานน้อยแล้วก็จุดเตียวสมบูรณ์ในครับผมจะยืนเวียนผมจำเลิกชิ้นหันหายจำเย็นเวียหายก่อหายเพิ่มมีกระทามันตั้งให้มันเพตาโมเสียทำดังผมไอ้ที่เดี๋ยวผมเคยกระส่งเย็นโยมเรียบชิ้นหันเลยพอยนั่งรถชิ้นหันเลยผมเย็นโยมดังหายเด็กหันกรองดังหายผมหายจำเนื้อข้อไม่ถึงเอ็ดต้องหายเลิกจำดักตามอะไรมกุฎสั่งตรงนี้เดี๋ยวคงกับโมผิวสั่งไม่โมโมพิโกสโกโมกระโจนโมเทียมตำรามโมคือเป็นเยี่ยตาอ
Thank you.
ីបងជាគន់ប៉ុណ្ណឹងអបសរបានបូសាយទៅមកលើជាតិរបស់អត់ដល់បាទគឺបានទៅដល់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 ทำไมนมาชาติไปใส่ในชั้นปลายปีนะចាយសរុប350តាមអូតែមានសំរាមរបស់50 250ទៅសល់130ដល់បែរទៅខ្លួនអូបងអញ្ចឹងគឺថ្ងៃនេះចឹងណាបងយកមកជួយបច្ច័យក្នុងសនហ្នឹងអាចារ្យកាបងគួបពីឆ្នាំអាហ្នឹងឯងចឹងហោបានជាសរុបតាមបាយរយបាយរយបាយរយយោបល់បាយរយតាមសម្បល់ឡាហើយក៏ព្រាមចាយ4សំអង50ហើយនៅសល់ថា130ដុល្លារទុកទឹកភ្លើងបងសូមយើងចាំអនុមោទនាបានបានស្មើស្មើគ្នាមកទៅអនុមោទនាបានសាជើងបងប្អូនទីក្រុងមកពីជិនហាត់ប្រកាសទីក្រុងហើយលោកចង្កានបានលើកមកលើហើយនេះតាមពីបងប្អូនយើងដែលតាមតែជើងបងក្នុងហាត់ក្រុងគឺជីឡើងមកលើមកដើម្បីនឹងវិញ្ញាណហាត់ទៅជើងដល់ប្រកងទាំងអស់បាទឡើងយើងបានទៅធ្វើជើងហាត់រួចហើយនៅទៅវិញ្ញាណហាត់សុំជើងដល់មកបាទកិច្ចការនេះហ្នឹងតោះទៅឈិនទៅឡើងមកដើម្បីវាចាំចាប់ចាប់ទៅខាងប្រៅចូលភ្លេចបាទនេះវាទៅតបដល់ដែរតែវាចាំនឹងចិត្តបាទបន្តទៅអំឡើយសុំជេទៅដើមចាំតែប្រណោះវាគាត់វិញបងមកប្រើប្រាស់នឹងឯងចៅអើយរៀបហើយជុករៀបហើយទុកមានបានបិទទឹកមែនបងស្រោមដាវងដាវណាកដាវលេអីអាប៉ាអ៊ុនអ៊ុនទេនេះនេះអត់ដល់ទៅលីទេកដាវអ៊ុនចានេះចានមានដល់ចានមួយម៉ៃគុំ3 3ចាក់មួយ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 លើកខំនេះសំឡេងល្អណាស់តោះសូមសំឡេងល្អណាស់ឯនេះអោកុំមកចេះតែខ្ញុំប្រាំទៅខ្ញុំបារម្ភនេះគួរអូបាយទៅមើលមើលៀបចំ5ខាប់ទៀតវិញចាំមកវិញណែមកចូលខ្លួនទៅចេញខ្លះអីខ្ញុំទៅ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 ទ
យកមកដាក់ខែកដាក់ដាក់មកមកអោកអាចារ្យអោមួយមួយចាំមួយអត់ទៅតែអត់ទៅចឹងទេចាំសុំអត់ទេអត់ទេស្រីចាំអោមួយមកមួយអាចារ្យអត់ទៅចឹងទេអូស្រាលអូស្រាលចេះទេតែមកចាំចាំតែមួយមួយមកទៅអូតែមកចាំនេះនេះនេះកាលនេះអីរត់ទៅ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 អបានលោកឆាតោខាងនេះនឹងខាងនេះអូដាក់ក្រុមក៏បានដែរដាក់ដាក់សិនទៅដាក់ឲ្យចាំរៀនណាមកចាំរៀនមិនឲ្យចាំចាំចាំរៀនលោកអូរាប់ឡើងពីបាទយើងយកមកគឺអូបានសំខាន់ទៅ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 ជាអូមកសិនដែរអរគុណសូមអរគុណបាទយើងរកសាបាទសូមរកកន្លែងគឿនដើម្បីអាវិញហាត់ដល់រកកន្លែងគឿនបាទAllora som anamodaniya tamai otu yum bi chamhan phin rat prasam noi som so tam chom muoy wat sai som kia riya tamak khnia kai ye ban khnia sang kho vi sotho virati akhe nai yo san tan te yo sa pamala pahai no kumne he ne keSamati pato anasavotang panamami sangkang Bhavit-prakum-madai-sam-da-jamran Rijan-ham-kan-da-ban-e-yum-chum-pakar-na-tum-lai Rijan-ham-kan-da-ban-e-yum-chum-pakar-na-tum-lai Prakop-doi-kho Prakop-doi-kho Ban-mok-doi-kho Ban-mok-doi-kho Khat-dang-doi-kho Khat-dang-doi-kho Yum-chum-pakar-na-tum-lai Yum-chum-pakar-na-tum-lai Sông-tut-tum-puk Sông-tut-tum-puk Rung-nat-ram-yang-kun-tang-lai Rung-nat-ram-yang-kun-tang-lai Yang-miet-ta-pe-ta-cha-dam Yang-miet-ta-pe-ta-cha-dam Hai-song-vi-prakim-nav-sang-vat-ni Hai-song-vi-prakim-nav-sang-vat-ni Rung-tang-var-i-kha Rung-tang-var-i-kha Prakim-tar-prasang Prakim-tar-prasang Yang-praput-ta-ruk-snang-pra-ang-kia-pratiyan Yang-praput-ta-ruk-snang-pra-ang-kia-pratiyan Rung-lok-nat-ram-yang-kun-tang-lai Rung-lok-nat-ram-yang-kun-tang-lai Yang-miet-ta-pe-ta-cha-dam-no Yang-miet-ta-pe-ta-cha-dam-no Sang-kul-nau-sang-kapat-ni Sang-kul-nau-sang-kapat-ni Tha-do-chir-bop-tol-nay-luk Tha-do-chir-bop-tol-nay-luk Hai-som-an-mo-ta-ni-a-yok-chok Hai-som-an-mo-ta-ni-a-yok-chok Luk-an-mo-ta-ni-a-ru-hai Luk-an-mo-ta-ni-a-ru-hai Som-ai-ru-hi-ta-tok-tuk-a-puong Som-ai-ru-hi-ta-tok-tuk-a-puong Hai-tang-sa-kri
បានសម្រេចហើយបានសម្រេចដោយសម្បត្តិទាំងឡាយ3ហើយបានសម្រេចដោយសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្ស1គឺសម្បត្តិមនុស្ស1សម្បត្តិទេវតា1សម្បត្តិទេវតា1សម្បត្តិព្រះទៀន1សម្បត្តិព្រះទៀន1ហើយសពគួរសំគួរតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នារបស់លោកដាក់ដល់យើងទាំងគុណទាំងឡាយចុះដល់លោកដាក់ដល់យើងទាំងឡាយចុះដោយអំណាចអំណាចបលាងអសងដោយអំណាចបលាងអសងដែលរហូតជូនទៅដៃញោមដែលរហូតជូនទៅដៃញោមអរគុណអរគុណដល់ផងអរគុណដល់ផងអរគុណបីដល់ផងអរគុណដល់ផងសាធុសាធុហើយសូមជួយមកពីទាំងអស់គ្នាបាទខ្ញុំខ្ញុំទៀតបាទបាទបាទសូមជួយមកសំភារបាទណាលួយពី3បាទសម្ដែងចាក់យ៉ាងណាសូមទទួលជំនួយមកខាងកាត់លោកលោកពីគាត់ថាសាប់លោកអូចឹងក៏មុននឹងពីតាមមកទៅវាសូមពីញោមតាំងចិត្តស្ដាប់ក្នុងនេះកថាបន្តិចព្រោះជាបច្ចុប្បន្ននេះដើម្បីជាកិច្ចពិចារណាក្នុងសង្ខារទាំងឡាយនៃយើងដែលយើងជាប្របាត់ទៅបាត់ទៅយើងអាចនៅសល់ព្រោះរបស់ជាទីស្រឡាញ់ក៏បាត់របស់ជាទីស្អប់ក៏បាត់ព្រោះរបស់ទៅចិត្តស្ទើរលើក៏បាត់ព្រោះនេះគឺជាបាត់ពិចារណាដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ឲ្យភិក្ខុសង្ឃបាសកអបតិកាមនុស្សទេវតាព្រមឋានាក៏ដោយព្រោះឲ្យតែមានខណ្ឌគឺឲ្យពិចារណានូវធម៌តាមយ៉ាងដែលព្រះសម្មាសម្ពុទ្ធទ្រង់ឲ្យឈ្មោះថាអភិមហាបច្ចេកណៈវិធីវិធីដែលយើងគួរពិចារណារឿយរឿយគ្រប់គ្រប់គ្នាទាំងថាអ្នកគួរមិនថាគ្រប់គ្រាន់មិនថាអ្នកណាមួយក៏ដោយឲ្យតែអាចដឹងអាចយល់ក្នុងធម៌ព្រះសម្មាសម្ពុទ្ធឲ្យពិចារណាបានរឿយរឿយព្រមបានរឿយរឿយចឹងធម៌5យ៉ាងដែលព្រះសម្មាសម្ពុទ្ធត្រង់ឲ្យយើងទាំងអស់គ្នាទាំងវិខុសំទាំងបរិស័ទពិចារណាហៅថាអភិមហាបញ្ញវិកណៈ5នោះគឺមានអរិយខ្លះតើហេតុអីបានព្រះសម្មាសម្ពុទ្ធឲ្យយើងពិចារណាព្រោះឲ្យយើងពិចារណាឲ្យបានដឹងជាមុនឲ្យមានសតិនៅក្នុងខ្លួនជានិច្ចព្រោះចំធัวទាំង5យ៉ាងនោះគឺទី1គឺចិរិយាធម្មមហេជារង្ខអនត្តិតោគឺឲ្យយើងពិចារណាថាអាត្មាឯងនឹងកន្លងការចាក់ទៅមានបានហើយនឹងកន្លងការចាក់ទៅមានបានហើយ
មានន័យថាអាត្មាអញមានការចាក់ទៅជារឿយរីការចាក់ទៅជាធម្មតាព្រោះគឺមិនអាចឲ្យកន្លងបានដល់ក្មេងរហូតនៃជីវិតនឹងមិនកន្លងបានទេព្រោះគឺនេះគឺធម៌ទី1ដែលព្រះសម្មាសម្ពុទ្ធឲ្យពិចារណាបងចារថាខ្លួនយើងទាំងអស់គ្នានេះឯងព្រោះទាំងអស់គ្នានេះទាំងប្រសងទាំងប្រហ័ននឹងគឺថាវាមានការចាក់ទៅជាធម្មតាព្រោះការចាក់ទៅអើឲ្យយើងកន្លងការចាក់ទៅមានបានដែរព្រោះខ្ញុំមានបានទេនេះព្រោះយើងពិចារណាដូចយើងពិចារណារឿយៗយើងដឹងហើយតែយើងដឹងថារបស់នោះវាធម្មតារបស់ចាក់ជាធម្មតាអញ្ចឹងចិត្តយើងនោះវាស្ងប់ព្រោះយើងមិនសូវខ្វល់ខ្វាយបំថាចិត្តរអ៊ូថាអញ្ចឹងអញ្ចឹងនោះគឺតាមពិតគេវាចាក់តែនោះវាចាក់តែយើងទេព្រះសម្មាសម្ពុទ្ធថាវាចាក់ទៅជាធម្មតាព្រោះយើងនោះវាឲ្យយើងកន្លងឲ្យតំណក្មេងមកជីវិតគឺបានព្រោះទំបានទេនេះធម៌ទី1ព្រោះធម៌ទី2គឺជាភិធម្មមហេភិធម្មអរតៃតោព្រោះថាអាត្មាអញមានការឈឺស្កាត់ជាធម្មតាព្រោះមានការឈឺស្កាត់ជាធម្មតាឲ្យកន្លងការឈឺទៅមិនបានដែរព្រោះឲ្យវាកន្លងការឈឺស្កាត់ទៅមិនបានដែរព្រោះអញ្ចឹងគឺដល់យើងពិចារណាដឹងទៅក៏វាចិត្តនោះវារៀងស្រោបចុះបន្តិចព្រោះគេថាចិត្តថាអញឈឺអញឈឺទេគេបើថាឈឺនោះវាទូទៅព្រោះវាធម្មតាធម្មជាតិកើតឡើងហើយវាឈឺយ៉ាងណាព្រោះមានចាស់ហើយវាឈឺព្រោះបើឈឺនេះឈឺនោះឈឺត្រង់យ៉ាងព្រោះយើងថាមិនឈឺយើងថាឈឺដៃវាត្រង់ជើងឈឺជើងឈឺជើងត្រង់យ៉ាងឈឺថ្មីយើងមិនទេបងអត់ឈឺឈឺរបស់ណៃបងឈឺទូទៅឈឺរបស់បងឈឺក្រំអត់គ្នាណៃបងឈឺនឹងគឺថាការឈឺនឹងគឺមានការឈឺទៅជាធម្មតាបងចឹងគឺឲ្យដល់ការឈឺទៅមិនបានទេបងហើយធម៌ទី3គឺមករញ្ញៈចូលមកហេតុមរណៈអតីតោបងថាអាត្មាអញនឹងមានការស្លាប់ទៅខាងមុខជាធម្មតាយល់ព្រមនឹងមានការស្លាប់ខាងមុខជាធម្មតាឲ្យរឡងការស្លាប់ទៅមិនបានហើយយល់ព្រមឲ្យរឡងការស្លាប់ទៅមិនបានហើយអញ្ចឹងយើងពិចារណាឃើញព្រមថាយើងថាសត្វលោកកើតមកហើយនោះមានឈឺហើយមានចាស់មានឈឺមានស្លាប់ព្រមចឹងហ្នឹងថាមានចាស់ហើយមានឈឺមានឈឺហើយមានស្លាប់ព្រមអញ្ចឹងបើយើងកាលទាំង3នេះយើងថាសត្វលោកនេះជាការប្រសើរព្រោះអ្នកខ្លះតែបានឈឺមកក៏ស្លាប់បាត់ទៅមានព្រោះដូចជារថថាចរាចរឬក៏អ្វីមួយខ្យល់កោស្លាប់នោះគឺថាបានដឹងថាឈឺផងព្រោះនៅនោះស្លាប់អស់ទៅមានហ្នឹងគឺថាអ្នកនោះគឺថាអកាលមរណៈនោះគឺថាអត់ធ្លាប់ព្រោះគឺថាបានដឹងមិនបានដឹងមុនអញ្ចឹងបើយើងបានដឹងមុនថាអាត្មាអញនឹងឯងវាមានការស្លាប់ខាងមុខជាធម្មតាឲ្យកន្លងការស្លាប់ទៅវាបានទេអញ្ចឹងបើយើងមានការដឹងហើយយើងភ័យហើយយើងត្រៀមបើត្រៀមលក្ខណៈត្រៀមលក្ខណៈយើងបើត្រៀមលក្ខណៈអាហារឲ្យស្បាយទៅតែយើងត្រៀមមានសទ្ធាអាហារសម្រាប់យកទៅខាងមុខពេលយើងស្លាប់នឹងបើណាបើយើងពេលយើងស្លាប់នឹងបើយើងស្លាប់ទៅទៅបើស្អប់មានបានយកទៅសោះហ្នឹងគឺវាទៅសុទ្ធចឹងគឺមិនបានទេយើងវាខំសំទុកឲ្យហើយទៅយើងដឹងតែយើងដឹងយើងដឹងថាអាត្មាអញនឹងមានការស្លាប់ខាងមុខជាធម្មតាព្រោះតែយើងដឹងអញ្ចឹងហើយគឺយើងត្រៀមរបស់របរទុកដើម្បីយើងយកទៅខាងមុខជាស្បៀងរបស់យើងព្រោះយើងណាព្រោះជាស្បៀងរបស់យើងដោយជាឯកជនពេញហោជាដើមព្រោះគឺលោកជាសំទៅលោកបានសក្ដិបាត់ទៅគឺថា
មានតារាជាផុតពីការស្លាប់ហើយព្រោះមានណាចិត្តពីការស្លាប់ហើយគឺមានការស្លាប់ជាធម្មតាតែយើងមុនក្នុងក្រោយព្រោះមុនក្នុងក្រោយទាំងអាទាំងញោមឯនេះគឺបានពេលណាព្រោះក៏បានអស់គ្នាវាឈឺមកហើយទី1វាចាក់ទី2វាឈឺហើយទី3វាស្លាប់ជាធម្មតាព្រោះវាមានការស្លាប់ធម្មតាទេព្រោះវាមានការស្លាប់ធម្មតានេះក៏ទី3ព្រោះទី4សាពេហេមេពយេហេមនីពេហេញាញាភាវោវិញាភាវោព្រោះថាអាត្មាអញគង់តែនឹងបាត់បង់របស់យើងបាត់បង់នារីព្រោះនារីទីនេះហើយព្រោះវាថាតែនារីហ្នឹងរបស់យើងជាទីស្រឡាញ់ជារបស់សត្វនិងសង្ខារជាទីស្រឡាញ់របស់ខ្លួនឯងជាមិនខានឡើយព្រោះវានឹងបាត់បង់ទេព្រោះវានឹងបាត់បង់នៅសង្ខារនឹងរបស់ជាទីស្រឡាញ់ព្រោះចឹងវាបានបងហើយព្រោះយើងសង្ខារគឺសង្ខារយើងទាំងអស់គ្នាហើយសង្ខារនេះខណ្ឌ5ដែលតតែងឡើងមកទាំងអស់ហើយថាសង្ខារអ្វីដែលផ្សំគ្រប់របស់ទាំងអស់ថាសង្ខារមានទាំងអស់មកយើងសរុបមកព្រោះទាំងពីរូបរាងកាយយើងធៀបទាំង4ផ្សំមកហើយហើយមានវិញ្ញាណមួយចូលរួមមួយទៀតហើយមានយថាធៀបទៀតមកហើយចូលមកទាំង5ហ្នឹងឯងគឺយើងក៏ជាសង្ខារមួយរូបរាងឡើងមកឲ្យឈ្មោះថាកខគោទៅបងហើយឲ្យឈ្មោះនេះជាការបញ្ញត្តិខាងក្រោយទេព្រោះតាមការមកនោះយើងនឹងស្អីមកបងជួនជាស្អីគឺយើងមិនដឹងយើងឈ្មោះស្អីគឺយើងមិនដឹងតែដល់យើងបានសម័យថាយើងដឹងដឹងនោះយើងដឹងដល់ឲ្យយើងអាយុ5 ឆ្នាំទៅហើយឮបានអពុកខាងថាកថាខនេះបានយើងបញ្ញត្តិថាយើងនោះជាឈ្មោះកឈ្មោះខទៅតាមពិតបើសិនណាចូលមកឲ្យអពុកដាក់ឈ្មោះឲ្យបញ្ញត្តិឲ្យយើងក៏មិនថាយើងស្អីទៀតអត់ថាស្អីទេអញ្ចឹងគឺថារបស់ជាទីស្រឡាញ់សង្ខារយើងនេះមាននឹងបាត់បង់ព្រោះវានឹងបាត់បង់អញ្ចឹងវាបាត់បង់ហើយយើងភ័យព្រោះយើងភ័យយើងភ័យទាំងអស់គ្នាណាយើងអស់គ្នាយើងភ័យខំរសានៅអំពើអតុបទៅឲ្យវាបាត់បង់ស្អីបាត់បង់អញ្ចឹងក្នុងសង្ខារនេះតែសំខាន់យើងត្រូវខំសន្សំទុកនៅអំពើជាប្រសើរព្រោះអំពើជាប្រសើរយើងដឹងថាយើងវានឹងរីរចាក់ជាធម្មតាវាជាយកធម្មតាវាស្រាប់ធម្មតាហើយវាបាត់បង់របស់ជាទីស្រឡាញ់ទីបញ្ចិតព្រោះដោយយើងថានេះយើងដឹងហើយព្រោះឥពុនពេញហោប្រសាទពេញហោស្បែកតលោកបានធ្វើអ្វីជាធំដុំទុកក្នុងវត្តអារាមដល់លោកដែលបានជាបង្កហេតុបង្កផលអ្វីឲ្យទៀតដំណាក់ដល់ជាតិញោមដែរអញ្ចឹងយើងថាយើងបាត់បង់លោកហើយព្រោះជាទីស្រឡាញ់របស់យើងជាទីស្រឡាញ់របស់ពុទ្ធបរិស័ទជាទីស្រឡាញ់របស់សហគមន៍សង្ឃអស់គ្នាគឺបាត់បង់លោកពួយហើយព្រោះបាត់បង់ជាទីស្រឡាញ់ហើយព្រោះដែលយើងខំទាំងអស់គ្នាចង់ថាអោយជាជួនពរគ្នាទៅវិញទៅមកចង់ឲ្យបានប្រសពរបស់យូរពរយូរបស់សិតមកមិនស្ដាប់ដែរគឺថាស្ងាត់ដែរហើយព្រោះស្ងាត់បាត់ទៅបាត់បង់ជាទីស្រឡាញ់ហើយថាយើងមានបាត់បង់ទីស្រឡាញ់ហ្នឹងដល់ធ្វើទី5ព្រោះយ៉ាងណាព្រោះទៅទី5កម្មសកលមហេអាត្មាឯងមានកម្មជារបស់ខ្លួនបកម្មបកម្មសកលមហេអាត្មាមានកម្មជារបស់ខ្លួនយល់បងហើយមកទៀតគឺកម្មជាយតោមានកម្មនេះជាទាជាតិនៃតកម្មនេះជាឲ្យផលវិញកម្មនេះឲ្យផលមកយើងមិនទទួលផលនៃកម្មនោះទី3គឺកម្មអបយោនេះបងមានកម្មនេះជាដំណើរកម្មនោះឲ្យកើតមកណាបងអស់គ្នាយើងនេះជាការសាកម្មយើងមានការសាកម្មស្រំទេយើងជាការសាកម្មបើយើងសាងកម្មសវានឹងឲ្យផលសជាសុខបើយើងកម្មសាងកម្មខ្មៅវានឹងឲ្យផលអាក្រក់ជាកម្មជាវិញហើយហៅថាកម្មអាក្រក់នេះកម្មនេះមានឲ្យផលកម្មជាពូជហើយកម្មជាដំណើរ
កម្មយោនេះនឹងមួយទៀតកម្មជាបានធូរកម្មជាហៅពងរបស់យើងព្រោះកម្មជាហៅពងរបស់យើងវាមានស្អីមកទេកម្មយើងអស់គ្នាហើយព្រោះកម្មល្អកម្មអាក្រក់យើងធ្វើទុកយើងទាំងអស់គ្នាហើយព្រោះមានញាតិបានធ្វើឲ្យយើងទេព្រោះយ៉ាងណាកម្មអ្នករិះសារណាព្រោះមានកម្មជាទីម្នាក់អាស្រ័យអញ្ចឹងព្រោះកម្មអរិះសារណាកម្មអរិះសារណោមានកម្មជាទីអាស្រ័យរបស់យើងដែលយើងអាស្រ័យកម្មរបស់ឯងព្រោះបើយើងអ្នកខ្លះទីមានកម្មល្អអញ្ចឹងគេសក់ទៅខាងនេះឯងក៏សក់ដែរអត់ដល់យើងទេដែលសកម្មអាក្រក់ក៏កើតឡើងចាំគេឲ្យឈឺខាងឯងតែឈឺមកហើយអានេះយើងអាស្រ័យយើងអាស្រ័យរបស់កម្មយើងឯងព្រោះយើងពឹងអាស្រ័យរបស់កម្មយើងឯងអញ្ចឹងបើយើងចង់ឲ្យវាជាពីការឈឺចាដូចចាំយើងត້ອງធ្វើដល់កម្មល្អល្អគឺរសារសិលឯងព្រោះកម្មអ្នកអាកម្មបិសារណាហ្នឹងតែមានកម្មជាទីពេញជាកម្មវិធីអាស្រ័យរបស់យើងវិញនោះគឺជាទីអាស្រ័យរបស់យើងយារណាយ៉ាងកម្មកិរិសាមីកម្មយានាវាបាប្រកាន់វាអាតសតទាយាតោកិរិសាមីព្រោះយ៉ាងណាបើសិនជាយើងធ្វើកម្មណាយ៉ាងណាយើងធ្វើកម្មណាមួយហើយណាព្រោះកម្មយានាវាជាកម្មល្អក្តីយ៉ាងណាជាកម្មល្អយើងគឺកល្យាណនឹងគឺល្អព្រោះកល្យាណមានតែថាតាឈ្មោះពលកល្យាណក៏មានតែយើងទៅតែចាំពលល្អដល់កើតមកវិញតែមានឈ្មោះល្អឈ្មោះនោះកើតកូននោះទៅល្អទេព្រោះកល្យាណកល្យាណទៅហ្នឹងតែដូចជាក្នុងរឿងស្មៃព្រៀងអហង្សកៈនោះព្រោះគឺថាមានតែមានហង្សានោះអង្គលីមីនោះព្រោះមិនអីឈ្មោះល្អណាស់ព្រោះដល់ពេលដល់ពេលចាញ់បោកទៀតទៅអស់ទីណាព្រោះហាប់តែអស់តម្រាយទៀតនោះព្រោះតែនោះព្រោះនិយាយថាឈ្មោះល្អហើយដល់បន្តែកម្មនោះវាមានមួយឈ្មោះឯណាកម្មនោះវាអាស្រ័យរបស់យើងទៀតណាព្រោះអាយបាបកម្មវាជាកម្មអាក្រក់ក្តីទៅបាបកម្មបាបអីទៅព្រោះបាបកម្មវាជាកម្មអាក្រក់ក្តីអាទៀងទៀតទៅវិសាមីយើងទទួលកម្មនោះប្រកបគ្នាយើងទទួលកម្មនោះទៀងទៀតអីគឺថាយើងនឹងទទួលកម្មនោះប្រកបគ្នាព្រោះអញ្ចឹងគឺយើងពិចារណានោះយើងបានពិចារណាបានរឿយរឿយរបស់គេទៅតាមពិចារណាបានហើយយើងវាកត់សង្វេគព្រោះកត់សង្វេគអាកត់សង្វេគនឹងកាត់ភ័យឡើងវាបានប៉ុនព្រោះបានប៉ុនកុសលហើយរកទីពឹងទីពឹងហើយទីពឹងនោះយើងមានពឹងដល់យើងតែសូត្រពុទ្ធំសម្មាកិឆាមិយកពុទ្ធទីពឹងព្រោះចាប់តឡើងអស់ខាងក្រៅប៉ុនរាវស្ទេពុទ្ធយានកាលប៉ុនមកយើងមកឡើងយើងសូត្រអត់ចាំតែឆាមីហើយដល់ពេលយើងចេញទៅក្រៅឈប់ទៅបន្ទះតាទៅបាត់ទៅបន្ទះតាទៅយកទីទៅយកតែទីពេញបាត់ទៅព្រោះនេះយើងត្រូវខុសអញ្ចឹងបើយើងយកពុទ្ធទីពេញហើយយើងមានទីពេញរបស់ពុទ្ធជួយយើងទេព្រោះយើងមកឲ្យថាពុទ្ធជួយយើងបានទេទីពេញពុទ្ធគឺអស់បាទពាក្យវារបស់ពុទ្ធហើយគឺអោយធ្វើល្អយ៉ាងណាដើម្បីបានសុខព្រះជាអបាបើយើងទៅទីពេញទៅឈប់ធម្មសរណិឆាននេះយើងយកព្រះធម៌ទៅទីពេញហើយក៏ធម៌ដែរជាភ្លើងជាពទីបំពេញរបស់យើងហើយយើងយកព្រះធម៌ទៅទីពេញទៅក៏ព្រះធម៌ដែរគឺថាធម៌ជាដូចអំបីមាញ់ដែរយើងពិចារណានៅបញ្ចកម្មយើងហើយយើងបែកធីហើយបងទាំងស្មាទាំងយកបែកធីហើយបើឆ្នាំមួយខែបែកដល់ហើយស្មាថ្ងៃនេះពេលមិនអោយទៀតទីខ្លួនឯងនោះពេលគិតដល់យើងមិនណាក៏យើងជាជឿទីខ្លួនឯងព្រោះគឺតែបាយដល់មកសម្រាប់រារំໄបាយដល់ហើយព្រោះអាកពីនោះទៅຕົកនោះយ៉ាងម៉េចក៏ពីនោះទៅຕົកព្រោះយើងដឹងណាទៀតហើយយើងឃើញថាវាដល់នៅបានព្រោះយើងលើកលើកខាងនោះពីចូលឆ្លាតហ្នឹងស្អីក្នុងពោះនោះព្រោះហើយបើយើងពិចារណាព្រោះយើងពិចារណាហើយយើងភ័យហើយព
ពោហើយដល់ពេលទី3ហើយសិក្សាការនិឆាមីពោហើយយើងយកប្រសងជាទីពេញទីរលឹកហើយប្រសងជាទីពេញនេះយើងសូត្រក្នុងសូត្របិបានមកចំក្រោយថាសំជាប្រែអុនពោប្រសងជាប្រែអុនហើយយើងយកប្រសងណាជាទីពេញរបស់ភាទីយិនភាអុនរបស់យើងដើម្បីយើងសន្សំទុកព្រោះសន្សំទុកឲ្យហើយណាក៏ដល់យើងដល់យើងកាលមកឲ្យតែចាស់ចាស់ហើយតែតែឈឺហើយនៅទាំងស្នាមហើយតែយើងស្នាមហើយមានអ្វីជាទីពេញគឺមានការរបស់យើងជាទីពេញហើយក៏យើងចាំក្បាលល្អយើងធ្វើកម្មល្អហៅថាកាលយ៉ាងណាក៏ព្រោះយ៉ាងណាថាកាលយ៉ាងណាវិវិយ៉ាងណាព្រោះគឺថាយើងធ្វើកម្មល្អបើយើងមិនយកកម្មល្អទេយើងរបស់ប្រកាន់នេះយើងមានកម្មអាក្រក់អញ្ចឹងគឺយើងអានតោកម្មអាក្រក់តរទៀតអញ្ចឹងគឺថ្ងៃនេះដែលយើងបានរំលឹកបុណ្យគួក្នុងបុណ្យដល់ពីឆ្នាំរបស់ប្រសពនោះស្មានមកជាលើកបានទេឆាចឹងសារវាមកតែចឹងថាលើកមកពិចារណាទៅប៉ុណ្ណេះចឹងយើងចំណងជើងថាអភិនហៈបញ្ញៃឋានវិធីវិធីគួពិចារណា5យ៉ាងវាស្មានលើកបីមួយឯងយើណាព្រោះយើងចាប់បានព្រឿឬហើយយើងកាត់ការស្ងប់ក្នុងចិត្តព្រោះការកាត់ក្នុងចិត្តហើយបានយើងខំសំកាសង្វេយើងសំនៅបន់ទុកទៅហើយព្រោះក្រែងយើងស្មាប់ទៅយើងទីបញ្ញាយើងទីពឹងកោរណាព្រោះបច្ចុប្បន្ននេះកូនខាងនឹងស្គាល់ពុទ្ធរបស់ព្រះឯងនោះហើយសบายព្រះវិរៈព្រះអង្គទៅដឹងស្អីសំបីថាជាងចាំទៅយកឆាយបន្តិចឲ្យកូនជួយទៅជួយកូនយកជួយទៅរបស់សម្រាប់យើងព្រោះយើងទឹកបញ្ញាបានដោយជាញោមយកចាំទៅឆាយដល់សរុបគឺយើងនោះអានេះឡើយមកបានឡានបានចូលមកឡានបានទៅទៅពុទ្ធរបស់ជួយមកដល់ណាស់ទៅអត់មកទេកូនរបស់សង្ឃរបស់នោះកូនទៅទេព្រោះតែយើងបច្ចុប្បន្នទៅបានហើយបងអរគុណយើងពឹងតែបានព្រោះយើងមើលបច្ចុប្បន្នតែឯងព្រោះយើងអភិសនាសង្គមថាមានតែកម្មហើយជាទីពឹងរបស់យើងព្រោះកូនពឹងបានទេកូនឯណាមានរកតែគុណបានព្រោះចឹងសូមបណ្ដេញចោះសូមយើងយំតាំងចិត្តព្រោះខ្សែយេតាចិត្តទាំងអស់គ្នាដែលបានដាក់បានព្រោះឲ្យមានបាននមស្ការសម្រាប់ទៀតសិលឲ្យបានវេជ្ជហានដល់ឲ្យសង្ឃឲ្យហើយនឹងបានសត្វវិកថានេះសូមយើងសាយវេតាចិត្តសូមបង្កប់ទាំងអស់ព្រោះណាបានកើតដល់ថ្ងៃនេះនេះសូមមកដល់កំណើតថ្មីរបស់ព្រះគុណពៀនហោទៅកាត់ទីណាកន្លែងណាហើយសូមព្រះគុណនឹករលឹកដឹងនៅកើតដូចជាអ្វីក្តីសូមបានដឹងដំណឹងថាថ្ងៃនេះញាតិញោមមិនផ្លាច់ទេចឹងណាគឺនឹកដល់ព្រះគុណហើយសូមព្រះគុណអនុមោទនាយកភាពផលទៅសល់វិញ្ញោមទាំងអស់គ្នាក្នុងថ្ងៃនេះនេះហើយសូមឲ្យបានវិរៀងអរុទ្រីហើយសូមឲ្យចាក់ទុកនូវសតិភពយ៉ាងសូមញាតិញោមតាំងចិត្តផ្សាយវេតាដល់ពុទ្ធការីជនញាតិញោមទាំងអស់គ្នាដែលបានបែងចែកតាមទៅឲ្យក្តីនៅរួចក្តីសូមឲ្យអរុទ្រីយកភាពផលទៅសល់វិញ្ញោមទាំងអស់ជាផលហើយសូមផ្សាយវេតាចិត្តដល់សពសត្វទាំងអស់ក្នុងកណ្ដាលនេះដែលជាសន្តានក្តីនោះសូមឲ្យយើងសត្វទាំងអស់នោះអរមោទនាយកភិផលកសលវិញ្ញោមទាំងអស់គ្នាផងនេះរួចចាក់ទុំសូមបានសន្តិភពហើយយ៉ាងនេះសូមផ្សាយដល់ទេវតាឆ្នាំថ្មីដែលមករសារនៅសត្វលោកនៃមហោទិយទេវីនឹងសូមឲ្យមានអរមោទនាយកភិផលកសលវិញ្ញោមទាំងអស់គ្នាហើយសូមឲ្យជួយថែរក្សាញោមទាំងអស់គ្នាបាននូវសមាធិភេកហើយបានសុខចម្រើនក្នុងគ្រួសាររហូតតរៀងទៅសូមអរមោទនា
តៃរងកតេសតានឋានតៃសានតៃសៃគីរាគេសចាគីរាពីហាសតានឋានតេអាចានឋានអសកាំងជាហាងបោតេអំនំបាននំតៃខាញ់ជាភោជាអំបានជាតេណតេសង្ខោជាសារតេសតតាហាងកម្មកាយាយាអេវង្ជាឋានតេញាតៃណាញ់យេហានតអនុកម្មបកាសចេងបតៃតាំងការហេណកម្មទៅយ៉ាងបាណពុជាអាចិត្យងពយេតៃខាងហំនសំរិតាអំទិញាតយោទេចតាថាសមាចាំថាយេតេពេតាសមាយតាបោទេអំណបាតាមិសាចាយចាំអនុពោទេរេជាអង្ជីវងតំណយេតៃសង្ឃេតរភិមសេអមហាចាញ់ចកតាពុជាទិយកាចអនេមផលានហេតានថកសៃអន្តិយោរាញ់ខេតនាវេជាតយតៃជាតាតិសៃនាននេរញ្ញេនកយាកញ្ញាអិបាទេនេនជាពេនតិពេតាកាលកតាតហិងវណ្ណតេអត្យចង្វនថាញ្ញថាទេនានបវង្កតេឯវមេវៃតាទេនានពេឧបកម្មបតិយថាវិរិយហាបុរាបរិបុរិនតិសាចរังឯវមេវហិតាទេនានពេតានានឧបកម្មបតិឯជាតានបានតេតានតមហាចរបមេរសវេចតសាពេបុរិនតសង្កាបាចំរូបានរសយថាមនិជោតិរសយថាសាពិតយាវិវាយចន្តសាពេរោគោវិបាសតោវិយតេពិវយាធ្វន្តរាយាសត្ថៃយុកោភិវិអតិវិតនសៃទេសនិចំវន្តិរបញ្ញាយិបាចំអរតំមិយវន្តំតេអាយុវន្តោសុខៃពិលិតេអតលតិយាសភេតាវិរលហាពុញ្ញសាសនេអរោគិយសភេតាហំតសហស្រាពេយិតេពិញ្ញាទាំងឡាយទាំងបរោទាំងសត្រៃជោជោបាននៅរយោតបានកាលសេចក្តីសោកជាចម្បានក្នុងព្រះពុទ្ធសាសនាជាកំអយមានរកអោយបាននៅសេចក្តីសោកព្រមទាំងញាតទាំងឡាយគ្រប់គ្នាខ្ញុំក៏កាន់ឡាសូមបវរណាព្រះអង្គគ្រប់អង្គវិញ្ញាណណាហើយដែលនៅចំប្រចាំនៅអោយអង្គគិតនៅឯសូលមេតាកាន់តែតំបងនេះសូមនៃបងប្អូនទាំងអស់គ្នាសូមនៃផ្សាយមេតាចាំអង្គគិតកណ្ដឹងមកឡូវនេះយើងទាំងអស់គ្នាតាំងចិត្តកម្មាទុះដល់ព្រះពុទ្ធគឺផ្សាយទាំងអស់គ្នាតែពីថាកម្មាទុះខ្លះអត់បានដឹងថាសូមគឺអីទេពេលអត់ត្មាងគៀនយើងនេះទេតែយើងកម្មាទុះដល់ព្រះពុទ្ធគឺផ្សាយជាតំបងសូមចំក្រោយបានអង្គគិតកណ្ដឹងសូមមេតាតតសូមកណ្ដាលវន្តឆាត់ចប់អត់ត្មាងគេណវន្តេហំបាសបੰសុងគរតតមੰពុទ្ធេយោកលិតតុសោពុន្ធោកម្មតតੰមੰមੰអត់ត្មាងគេណវន្តេហំសំមិញកតវិកំរលំសំមេយោកលិតតុសោសំមੋកម្មតត
ាមបំងកូនតមន្តេណវន្តេអំសំខិញចតុវិធោតមន្តសំខេយោកលិកោទុសសំខោកាមតោតមន្តលំអាកោសកោចគុមកតាទិរវិរិយតិរមតិកាបញ្ញំណោអនុមោទន្តុចរំរាកន្តុសាសនំអាកោសកោចគុមកតាទិរវិរិយតិរមតិកាបញ្ញំណោអនុមោទន្តុចរំរាកន្តុរិជាណោអាកោសតាចពុមមកតាចរណវិញ្ញាណយមតិកាបញ្ញាណោអនុមោទន្តចរំរាកន្តុយេតយោអាកាសតាចពុមមកតាទេវិញ្ញាណយមតិកាបញ្ញាណោអនុមោទន្តចរំរាកន្តុបាលេណោអាកាសតាចពុមមកតាទេវិញ្ញាណយមតិកាបញ្ញាណោអនុមោទន្តចរំរាកន្តុនោសតិយสัพพิปรัตติมายะสิสายะสัตตาอวิริยะสุขัยอันตสัพพิปรัตติมายะอนุติสายะสัตตาอวิริยะสุขัยอันตสัพพิตะกินายะสิสายะสัตตาอวิริยะสุขัยอันตสัพพิตะกินายะอนุติสายะสัตตาอวิริยะสุขัยอันตสัพพิปัจฉิมายะติสายะสัตตาอวิริยะสุขัยอันตสัพพิปัจฉิมายะอนุติสายะสัตตาอวิริยะสุขัยอันตสัพพิวัตตรายะนัสสายะสัตตาอวิริยะสุขัยอันตสัพพิอัตตรายะอนุติสายะสัตตาอวิริยะสุขัยอันตสัพพิเหติมายะติสายะสัตตาอวิริยะสุขัยหันตุสัพพิอุปริมายะติสายะสัตตาอวิริยะสุขัยหันตุสัพพิสัตตาอวิริยะหันตุสุขิตาหันตุนิทุกขาหันตุอัปเจียปัจเจียหันตุอันิเกียหันตุติเกียยุตาหันตุอโรเกียหันตุสัมปตัยสัมมาทุกสุขัยอัตตานังปริหารังทุกทุกขปัตตาจะเนตุกะทยาปัตตาจะเนปิยะสกขปัตตาจะเนสกขาหังทุกสัพพิมิปานิเนาสัตตังหลายทั้งปวงนั้นนานไอนาสักไตทุกสมหายเทียสัพพะสักไตทุกเตาเตลดาลหายนุไพสมหายเทียสัพพะสักไตเตาเตลดาลหายนุสักไตสาวสมหายเทียสัพพะสักไตสาวเตล
យេកេកេខតតកាបាណាមហន្តាពេមយិហន្តាយេបាណេកេបមាទេនកាយវិជ្ជាមនេវាបញ្ញំមេអនុមោទន្តបញ្ញំបរមត្តមំវេណោជេបមញ្ញចន្តសពបតុសង្ឃមន្តមេសត្វទាំងឡាយណាមួយពួតូចដីត្រង់ត្រៃដែលខ្ញុំបានមានទៀនហើយមួយទៀនសត្វទាំងឡាយណាពួកខ្លះដែលខ្ញុំបានព្រឺទុកអត់ណៃណៃហើយប្រសិទ្ធិប្រមាទព្រាំងផ្លាត់ដោយកាយវាចាចិត្តសត្វទាំងឡាយនោះចូលអនុមោទនាដល់បំរពតខ្ញុំចុះចូលទទួលយកនៅផលបណ្ដោះដំណេកចោលបាសត្វទាំងឡាយណាមានមាននិងគ្នាចូលរួចរបស់ការពៀនោះចោលសូមអត់ទោសត្រូវបុរាខ្ញុំអងយ៉ាងកេងចិត្តសន្លកម្មង្កាតតប្រញ្ញរយាមមកាយេនវិលកាមនសាទិតសេសកតំកតំយេសាតាសញ្ញាណោអត្តិយេចសន្តាអសញ្ញាណោកតំកុញ្ញបលំមៃហំសព្វេភិតិបវន្តុទេយេតំកតំសុវិទិតំតិណំកុញ្ញបលំមិយេយេញតាតនាជាណន្តិទេវាបន្តានិវេតយំសព្វេលោកាមិយេសត្តាជីវន្តាអារហេតុកម្មណិញ្ញំពុជសាពេលបន្តមមចេតសាទេកម្មកុសលឯណាដែលជាកាលសាលមកយ៉ាងខ្ញុំបានកសាងដោយព្រះកាយវាចាចិត្តកុសលកម្មនោះអាចដែរគឺបំខិតឡំសត្វបើចោចិត្តកត់ដល់នេះតាំងដល់តាំងសត្វណាមានសញ្ញាមកទេតារឹងព្រមតើមានសត្វតូចធំប្រទាំងសត្វអត់សញ្ញាសូមបំចំណែកបិណ្ឌដែលគុណអស់ហើយខ្លាយយើងខ្ញុំបានរកចំណាចាត់ចែងការកុសលនាំយ៉ាងទៀងសត្វឯណាហើយអាចារ្យខ្ញុំបានដឹងសូមព្រះតើទៅដឹងឲ្យដំណឹងយ៉ាងនេះថារហូតចន្ទៅឯណោះសិលប្រំបញ្ច្រះថាសាំបុញ្ញាកិរិយាវត្តុជាប្រកាសត្រៃហើយគេអត់ផលបានដល់ណាទាំងឡាយសូមមានចិត្តស្រាលស្រាយបន្តកាយទទួលយកសាក់លោកទាំងអស់នោះដែលបានរងរីតាមកដោយបានបរិភោគនៅអាហារទៅរបានសាក់យ៉ាងអង្គណាបានសុខាសត្វគ្រប់ប្រាណអាហារយ៉ាងចំណាំសម័យបានកំខានឡើយសូមជូនផលចំពោះទៅដល់មេត្តាបៃតាគុណគ្រូអបជាយេកាពុញ្ញតិកាប្រពីសន្តានជីដនជីតារំដៅតេណាលោកចាចៃថាសូមជូនផលកុសលអង្ការសូមសុខសេចក្តីដល់ឋានផុតទុកខ្ញុំសូមប្រាថ្នាសច្ចវាចាតទៅខាងមុខសូមមានប្រាជ្ញាទៅខាងមុខសំឡងផុតទុកដល់នេះពីមកពីពីខ្ញុំព្រះហើយប្រកបណៃនឹងសច្ចាអ
នេណាគុមេតាបៃតាខ្ញុំជីតនឹងជីតាទួអាចារតាំងតយធម្មញាណមិនគ្រប់នេះគុំមកជប់ជុំអត់អួលអល់តែបងចាំបានបើនឹងអំពើជាគោសលសុំទានដោយបានដល់ក៏បណ្ដលចាយ៉ាងណាក៏សល់តែអង្គនសុទ្ធិបញ្ញាទេវតាសំមានចិត្តមេត្តាណោះអល់ឡាទៅអនេតើជូនដល់ចាំផងទៅបណ្ដាំគំបីធ្វើថាកូនចៅឯងណែនមិនប្រហែលបញ្ជូនមកសំមានចិត្តលីលីក៏សប្បាយទៅទួយកកូនចៅបានឡៃលោបញ្ជូនមកលោកគ្រប់គ្នាដើម្បីសុខនំសានសំបាយបាននៅសុខជាកូនចៅទាំងអស់គ្នាបានមួយជាជូនទៅសូមឲ្យសត្វទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគៀកុំតែសែកញាសំដាំចូលខំប្រឹងប្រែងប្រឹងសង្ឃក្រឹកអើហើយបានសុខឯសាសនាមានតំតទៀងសព្វយោនីកាបោក្នុងលោកតែតែប្រស័យមានវាសនាខំមានសុខអាតនសាសនាប្រត្រងមានបាត់មិនដឹងផ្លូវនឹងដល់ទៅកាន់នេះពៀនជាទីសព្វសែងសានដល់បំបានចាំបំទៅរាត្រតែរក្សាបុគ្គលណាអ្នកប្រព្រឹត្តដោយកាយវាចាចិត្តសច្ចៈនិតសង្ស័យអោហាសំវាក់ខំសំសំសំប្រតផ្លាយសោតទៀនសព្វសំណៃដល់វិន័យប្រសੰពុទ្ធបាទបានព្រះផ្លោកងមិនឲ្យចោលទៅសោយទុកចាប់ឆែក្នុងនរំអរិយមទៅកាន់ត្រៃជាឋានដ៏សំគួរសម្បត្តិសួរមិនឡើយតែមសានសំណាងស្រោយសពលំហើយមានវេរាយើងខ្ញុំទាំងអស់គ្នាសាគរទានអរគុណនឹងទានដល់ទេវតាដែលមាននៅទីឋានរបស់នេះក្តីនេះត្រង់ប្រសាទធម៌ឬធម្មយាគឺជាដីសំមានចិត្តមេត្រីនៅទឹកដីទីវត្តនេះសូមឲ្យសុខស្ដីទុកសុខអ្វីក៏មានសម្មយ៉ាងទៀតសពទាំងអង្គដែលមានធួជាភេរៈឬក៏ជាម៉ៃឈឹមឬនៅត្រឹមចំណាវិញឬក៏អុបាសកដែលជាណាជាកាទៀនព្រមទាំងណានីគុណឬណាធំអំបាលម៉ាំក្រុមស្រុកប្រទេសឋានសម្បាយបានសពឯងអត្មយ៉ាងទៀតសពឯណាដែលក៏ជាចលាពុជ្ជៈឬក៏អន្តេចាំងសង្ស័យតែចាំងកំណើតឬក៏ឧបបាទេអានរដោឡានក្នុងលោកីដោយអំណាចសេចក្តីថាបាលីនៅបវរកុំឲ្យមានទុកសោកក្តីនិយោគសង្សារចោលយ៉ាងជាសូមឲ្យធម៌ប្រាប់បវរទៅនៅវិញណាចេះធម្មបានសូមឲ្យតាំងយោអង្វែងណា
ันสมอยตมมาแดงสัมมันแสงสังกีก็ตามไปประยอยกันนั่งจำรังก็สอดท้องสมถ้าบ่าวไหวจุดมันตรอยังเริกเนียหายสมมาเยินจำจะจำตรงกลางธรรมเมียแต่ลำพระพักตร์เวียตรงเด็กนานทุกข์ไปเราพิจิตอิเตียงโวยเตยนังอิเตียงโวยเตยนังโหโตโหโตสุขตาโหโตสุขตาโหโตเยตโยเยตโยรีเตียนดีรีเตียนดีโจลเมียนตาเยตังไลระบักยมโจลเมียนตาเยตังไลระบักยมโจลเยตังไลระบักยมโจลเยตังไลระบักยมบานตาเนาสักใดสุขจอบานโมตมีนี่แหละเอาให้ลูกงานเต็มไปเลยเอาไหมเราดูไปกับละใครใดเอาละเริ่มสำหรับการไล่เพื่อนกันบ้างกำลังไล่เดี๋ยวเราขับออกมีอยู่บ้างเราชื่อไอ้นักเรียนอัตกิยูนี่นั่งเหลือนักการอันนี้อันนี้มันแต่มันต้องมาการเรียอย่างนี้คือนึกถ้าตกเป็นแตนเนาะความใจเมื่อยใจไม่ปีไงเรียนไปนั่งคอเรียนไปกระเชงเดี๋ยวโค้ดก็จะไม่เดี๋ยวโค้ดยกเนี่ยไปเรียนเทียบไปไม่ต้อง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 ยกไปยกยกไปเออไม่จะเช็คเนี่ยเอาเข็มดอกเจ้าเลยที่มาลังปันนี้บาปยอมลังคงเป็นหาลูกแซนเนอรี่แซนเนอรี่ลังปันนั่นไงคงคงเป็นบาปอะไรแซนเนอรี่ตัวเองว่าแกงชายนั่นหลักคงคงเก๋อะไรต้องการแกงชายสวัสดีเนี่ยยิงแก๊งนะสองไฟยิงนะอาจยังยิงคงคงจนคงกันโดนใจอ่ะน้ำชาไปรอดชีวิตเลยเนี่ยขอลืมขอลืมไม่ได้ยิงอ่ะตอนยิงสกายได้อ่ะนึกว่าเครื่องสกิลเทียบไอ้ประมาณอันนี้เรือเซนเดียร์เรือเซนเดียร์เอ๊ะตัวยองอ่ะสกายยิงเท่านี้ยิงทางตู้ชายเลยเนี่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 
ខ្ញុំមិនជួយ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 ខ្ញុ
ខ្ញុំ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 សិក្សាជំនាញវិទ្យាសាស្ត្រមកជាតិណាអាយមិនចង់ទៅវិញទៅតែមិនឃ្លៀងណាកុំឃ្លៀងទៅដែរកុំជាប់ដល់